ដឹងព្រះពុទ្ធជាអម្ចាស់បរមគ្រូនៃយើងព្រះអង្គអស្ចារ្យណាស់ទែនដែលទូមានយើងឲ្យយើងស្លូតឲ្យយើងបានយល់នៅក្នុងព្រះពុទ្ធដីការបស់ព្រះអង្គហើយគឺធ្វើឲ្យយើងនឹងស្លូតនឹងជាបុគ្គលដែលស្លូតល្អចឹងទៅមិនវិវាទតោះតែងគ្នាកុំអាងថាយើងនឹងជាស្អីជាស្អីអីនោះពេលខ្លះយើងអាចអាងនឹងយើងនឹងនៅក្មេងធ្វើពីមិនខ្លាចមានពីអីទេព្រោះយើងនៅក្មេងនៅឡើយនឹងពេលខ្លះក៏អាចអាងថាយើងនឹងចាស់ហើយយើងឈ្នះទៅវាមិនអីទេយើងថាអីឲ្យទៅក៏មិនអីដែរព្រោះយើងចាស់ហើយយើងអាចអាងអញ្ចឹងណាពេលខ្លះយើងអាងកម្លាំងរបស់យើងពេលខ្លះយើងអាចអាងនឹងកិត្តិយសគេឈ្មោះរបស់យើងយើងអាចក្រាបដណ្ដប់ទៅលើអ្នកដតីប្រមាថមើលងាយអ្នកដតីដោយអាងទៅលើអំណាចយសរបស់ខ្លួនអញ្ចឹងទៅនឹងពេលខ្លះយើងអាងដល់ពពួកញាតិរបស់យើងដែលមានបណ្ដាស័កមានយសសក្តាអីអញ្ចឹងទៅយើងអាចមើលងាយដល់អ្នកដែលអត់មានយសហើយប្រមាថបៀតបៀនដោយប្រការផ្សេងផ្សេងអញ្ចឹងទៅបណ្ដានឹងរឿងទាំងអស់ហ្នឹងក៏មិនគប្បីនឹងអាងបែបហ្នឹងដែរមើលតែសត្វដំរីទៅដឹងហើយថាវាអាងកម្លាំងសត្វថាចាប់មួយសែនហ្នឹងក៏អាចជាន់ដោយជើងឆ្វេងរបស់គាត់មួយបានដែរគាត់មិនទៅខ្លាចអីទេប៉ុន្តែទីបំផុតក៏ត្រូវស្លាប់ដោយសារតែចាប់នឹងធ្វើកលបាយហ្នឹងអញ្ចឹងបាបដែលបានធ្វើទៅហើយតែងតែញ៉ាំងផលឲ្យកើតឡើងបើមិននៅក្នុងជាតិនេះក៏នៅក្នុងជាតិខាងមុខដែរកិច្ចមិនរួចឡើយបានថាយើងសិក្សាព្រះពុទ្ធដីកានឹងទៅគឺធ្វើឲ្យយើងមិនសន្សំពីយើងស្ដាប់អវាទរបស់ព្រះដ៏មានព្រះភ័ក្រពិរោះណាស់ដែលអប់រំទូមានយើងនឹងឃើញណាហើយតទៅយើងនឹងសិក្សានៅពគាថាបន្តទៅទៀតតកតងនឹងរឿងទំនាស់អីចឹងដែរទំនាស់គ្នាហ្នឹងឯងរឿងភិក្ខុ92ណាភិក្ខុ92ភិក្ខុនៅក្នុងក្រុង92នៅវត្តខោសិតារាមដែលតោះគ្នានឹងតោះតែងគ្នារឿងរ៉ាវហ្នឹងនឹងសំដែងតាមក្រោយតែយើងមើលគាថានឹងមុនអញ្ចឹងទៅហ្នឹងប្រហែលថ្ងៃហ្នឹងយើងស្ដាប់តែរឿងចំលោះតោះតែងគ្នាទៅយើងស្ដាប់ទៅយើងយល់ថាវាមានលទ្ធផលអីនៃការចំលោះឆ្លោះតោះតែងគ្នាវាបានផលអីវាគ្មានបានអីក្រៅតែពីការបែកបាក់សាមគ្គីនិងការវិនាសខ្លួនឯងទេអញ្ចឹងនៅក្នុងគាថាប្ររូបចំពោះរឿងវិខោ92ដែលឆ្លោះតោះតែងគ្នាហ្នឹងព្រះអង្គសំដែងបរេចនៈវិជាណន្តេមយៈមេធៈយៈមេមហសេយេចតតថវិជាណន្តេតតោសម្មតតតោសម្មន្តេមេតគាហ្នឹងឯងបរេចនៈវិជាណន្តេមយៈមេធៈយមេមហសេយេចតតថវិជាណន្តេតតោសម្មន្តេមេតគាហ្នឹងហើយ
ជនទាំងឡាយដតីក្រៅអំពីបណ្ឌិតតែងមិនដឹងខ្លួនថាយើងទាំងឡាយនឹងវិនាសក្នុងកណ្ដាលនៃពួកនេះដូច្នេះឡើយចំណែកជនទាំងឡាយណាក្នុងពួកនេះដឹងខ្លួនថាយើងទាំងឡាយនឹងវិនាសក្នុងកណ្ដាលនៃពួកនេះដូច្នេះការឆ្លោះប្រកែកទាំងឡាយរមែងរងាប់អំពីជនទាំងឡាយនោះណាអញ្ចឹងញាតិញោមសាអានទាំងអស់គ្នាទៅហ្នឹងហើយត្រង់ប្រារព្ធចំពោះភិក្ខុ97ក្នុងទំព័រទី3ឃើញញាតិញោមបរេចនៈវិជាណន្តេមយៈមេធៈយមៀមហាសេយេចតតថាវិជាណន្តេតតោសម្មន្តេមេធគាជនទាំងឡាយដតីក្រៅពីបណ្ឌិតតែងមិនដឹងខ្លួនថាយើងទាំងឡាយនឹងវិនាសក្នុងកណ្ដាលនៃពួកជក់ក្នុងកណ្ដាលនៃពួកនេះដូច្នេះឡើយចំណែកជនទាំងឡាយណាក្នុងពួកនេះដឹងខ្លួនថាយើងទាំងឡាយនឹងវិនាសក្នុងកណ្ដាលនៃពួកនេះដូច្នេះការឆ្លោះប្រកែកទាំងឡាយរមែងរមងាប់អំពីជនទាំងឡាយនោះសូមអនុមោទនានឹងគឺគាថានឹងក៏ពិរោះដែរហើយក៏ញាតិញោមរៀងលំបាកស្ដាំបន្តិចប៉ុន្តែអត្ថកថាលោកបានសម្ដែងយ៉ាងពិរោះហើយជនទាំងឡាយដតីក្រៅពីបណ្ឌិតនឹងគឺតោះស្ដាប់រឿងនឹងសិនបានដឹងថាគាថានឹងព្រះអង្គចង់សម្ដែងពីអីគឺវិខោទាំងឡាយទាំងពួងនឹងលោកឆ្លុះគ្នានឹងឯងវិខោក៏ចេះឆ្លុះគ្នាដែរញាតិញោមនឹងឯងឲ្យតែនៅមានកិលេសមិនថាអ្នកបួសឬក៏កុហកទេហើយប្រពុតគង់នៅខាងមុខនឹងឯងនៅតែអាចឆ្លុះគ្នាបានអញ្ចឹងរឿងការតោះតែងគ្នានេះវាមិនមែនមានតែឥឡូវហ្នឹងទេណាធ្លាប់មានមកយូរហើយមានតាំងពីសម័យព្រះក៏មានដែរប៉ុន្តែព្រះអង្គមិនសរសើរទេថាការឆ្លោះតោះតែងគ្នាអីនេះវាមិនល្អទេនឹងគឺមានតែនៅក្នុងពួកបកុលពាលដែលមិនដឹងនៅសេចក្តីវិនិច្ឆ័យប៉ុណ្ណោះទើបឆ្លោះតោះតែងគ្នាហ្នឹងបកុលជាបណ្ឌិតហ្នឹងគឺថាមិនឆ្លោះប្រកែកគ្នាឡើយដោយនៅក្នុងពាក្យថានឹងអញ្ចឹងក្នុងសាច់រឿងហ្នឹងគឺលើកឡើងមកសម្ដែងក្នុងពុទ្ធកិច្ចរបស់ព្រះអង្គក្នុងភាសាទី1ទី2ទី3ទី4រហូតដល់ទី9ព្រះអង្គគង់នៅនឹងក្រុងកៅសំពីវត្តខូសិតារាមភាសាទី9ណាភាសាទី10ព្រះអង្គគង់នៅនឹងព្រៃរកិតាវ័នបាលីឡៃនឹងហ្នឹងហើយអំឡុងភាសាទី9ហ្នឹងអំឡុងភាសាទី9ចូលដល់ភាសាទី10ហ្នឹងមានរឿងរ៉ាវភិក្ខុ2ក្រុម
មួយក្រុមខាងធម្មកថាពូកែខាងសំដែងធัวមានកូនសិស្ស500អង្គហើយមួយក្រុមទៀតគឺភិក្ខុដែលជាវិន័យធោពូកែខាងព្រះវិន័យចេះចាំស្ទាត់ជំនាញក្នុងការវិនិច្ឆ័យព្រះវិន័យនឹងតែមិនមែនជាអេតតកៈអីទេគ្រាន់តែថាជាអ្នកចេះចាំព្រះវិន័យនឹងច្រើនណាស់ហ្នឹងហើយមានកូនសិស្ស500អង្គដែរក្នុងវត្តខោសេតារាមនៅក្រុងកៅសំពីហើយភិក្ខុដែលជាធម្មកថាពូកែខាងសំដែងធម៌ហ្នឹងលោកចូលទៅក្នុងបង្គន់ណាយើងហៅបន្ទប់ទឹកបង្គន់ហ្នឹងលោកចូលទៅចេញមកវិញលោកអត់បានចាក់ទឹកក្នុងកំពង់ដែលត្រូវលាងជម្រះគ្រឿងសៅហ្មងលោកចាក់អត់អស់ណាលោកຕົកទឹកណាសល់ទឹកក្នុងកំពង់ឬក៏ភាជនៈនឹងខ្លះហ្នឹងឯងហើយបានភិក្ខុជាព្រះវិន័យធរហ្នឹងចូលតាមក្រោយចូលតាមក្រោយទៅឃើញទឹកក្នុងហ្នឹងលោកធ្វើសរីរៈកិច្ចអីហើយអញ្ចឹងទៅក៏ចេញមកវិញសួរថាទឹកនេះជារបស់អ្នកណាអាវសោហើយថារបស់ខ្ញុំកណ្ដាទឹកហ្នឹងខ្ញុំកណ្ដាបានចាក់អញ្ចឹងលោកម្ចាស់អាចដឹងថាហ្នឹងជាអបាត់ទេការដែលមិនបានចាក់ទឹកក្នុងភាជនៈតែត្រូវលាងជម្រះហ្នឹងណាអាហ្នឹងជាអបាត់ខ្ញុំកណ្ដាអាចដឹងអញ្ចឹងខ្ញុំកណ្ដាសំដាយអបាត់ទៅអញ្ចឹងបានព្រះវិន័យធរហ្នឹងថាអបាត់ហ្នឹងមិនមានអីទេបើអត់មានចិត្តខ្លែងដើម្បីនឹងຕົកទឹកអីទេដោយអចេតនាអីក៏មិនជាអបាត់ដែរហ្នឹងហើយហើយក៏ព្រះវិន័យធរហ្នឹងលោកមុនចេញទៅប្រាប់កូនសិស្សរបស់លោកថាធម្មកថាដល់ល្បីមួយអង្គក្រាន់តែសពរឿងចូលបន្ទប់ទឹកក៏មិនដឹងរឿងថាការដែលចាក់ទឹកសល់តិចអីនឹងសល់នៅក្នុងកំពង់ឬភាជនៈហ្នឹងមិនដឹងថានឹងជាអបាត់នោះហ្នឹងហើយនិយាយប្រាប់កូនសិស្សរបស់ខ្លួនអញ្ចឹងណាហ្នឹងហើយអញ្ចឹងថាកូនសិស្សលោកនឹងកូនសិស្សខាងព្រះវិន័យហ្នឹងថាអីអន់ណាណោះធ្វើដល់ធម្មកថាល្បីហើយសពតរឿងប៉ុណ្ណឹងអត់ដឹងក៏នាំគ្នាចំអកលោកលើយឲ្យទៅកូនសិស្សខាងណែធម្មកថាថាឧបជារបស់លោកម្ចាស់ទាំងអស់អង្គហ្នឹងណាក្រាន់តែចូលក្នុងបន្ទប់ទឹកហ្នឹងក៏មិនដឹងថាត្រូវធ្វើម៉េចរឿងអាបាត់រឿងអីក៏មិនស្គាល់ដែរហ្នឹងហើយត្រូវអាបាត់ហើយមិនស្គាល់អាបាត់អីអីចឹងទៅហ្នឹងអាហ្នឹងតាក់ទងនឹងរឿងចូលបង្គន់ហ្នឹងញាតិញោមរឿងប៉ុណ្ណឹងដំបូងដែលប្រារព្ធទៅជារឿងការតោះតែងគ្នាហ្នឹងបានភិក្ខុខាងធម្មកថាហ្នឹងកូនសិស្សលោក500អង្គហ្នឹងឮពាក្យរបស់ភិក្ខុដែលជាព្រះវិន័យធរអ្នកត្រួតត្រងព្រះវិន័យហ្នឹងនិយាយអញ្ចឹងមកក៏ពោលថាឧបជារបស់លោកម្ចាស់គ្រប់អង្គហ្នឹងក៏អញ្ចឹងដែរម្ដងថាមានអបាទម្ដងថាអត់អបាទអញ្ចឹងឧបជារបស់លោកម្ចាស់គ្រប់អង្គហ្នឹងនិយាយមុសាវាទហ្នឹងចោទទៅវិញចោទទៅវិញថាណែខាងព្រះវិន័យធរហ្នឹងនិយាយមុសាវាទនិយាយពាក្យកុហកម្ដងថាត្រូវអបាទក្រោយមកទៀតថាមិនត្រូវអបាទទេព្រោះបើមិនខ្លាយមិនអីនោះហ្នឹងហើយអញ្ចឹងដំណោះដោះស្រាយហ្នឹងវាអត់ចប់
ហើយការលេចលឺពីមួយម៉ាត់ទៅមួយម៉ាត់ហ្នឹងទៅជាតតគ្នាទៅវិញទៅមកអញ្ចឹងទៅវាទៅជារឿងធំចម្រងចម្រាស់វាមិនតាន់ដល់ថ្នាក់ទៅវាយដំគ្នាអីទេប៉ុន្តែគ្រាន់ថាដោយការតោះគ្នាដោយលំពេងគឺមាត់ហ្នឹងណាវាចេះតែរិចរៀលដាលទៅភិក្ខុ500អង្គខាងនោះក៏មើលមុខគ្នាខាងភិក្ខុ500អង្គខាងនេះមើលមិនចំគ្នានឹងឯខាងធម្មកថានោះផ្សេងទៅខាងព្រះវិន័យនោះផ្សេងទៅហ្នឹងហើយហើយបែកគ្នាហ្នឹងសូម្បីតែភិក្ខុនៃដែលត្រូវទទួលអាវាតហ្នឹងក៏បែកគ្នាដែរថាភិក្ខុនៃខ្លះនៅកាន់ជើងខាងលោកធម្មកថាទៅភិក្ខុនៃអង្គខ្លះគាត់ថាទេខាងធម្មកថាហ្នឹងខុសហើយហ្នឹងហើយក៏ទៅរកខាងលោកអ្នកខាងព្រះវិន័យទៅអញ្ចឹងវាបែកជា2ទៅចាប់ដើមបែកជា2ទៅហើយឧបាសកឧបាសិកាបែកជា2ដែរថាលោកម្ចាស់ខាងព្រះវិន័យមិនល្អឧបាសកឧបាសិកាទៀតថាអេខាងព្រះវិន័យមិនល្អទេទៅខាងធម្មកថាក៏ទៅថ្វាយទៀនខាងធម្មកថាទៅហ្នឹងហើយហើយការបែកបាក់គ្នាហ្នឹងមិនល្មាក់ល្មមត្រឹមតែភិក្ខុនៃឧបាសកឧបាសិកាអីញាតិញោមបែកដល់ពួករុក្ខទេវតាទៀតណារុក្ខទេវតានៅនឹងវត្តនៅនឹងព្រៃឈើនៅនឹងអីហ្នឹងដឹងព្រឹត្តិការណ៍ហ្នឹងរឿងហ្នឹងដែរណែនាំគ្នានាំគ្នាកាន់ជើងទេវតាខ្លះសរសើរខាងភិក្ខុត្រត្រង់ព្រះវិន័យទេវតាខ្លះសរសើរខាងធម្មកថាតាមពិតរឿងហ្នឹងវាអត់មានខុសទាំងពីរហ្នឹងណែអត់មានខុសទាំងពីរព្រោះលោកអត់មានខ្លែងអត់មានអីនៅតែជាអ្នកមានសិលល្អអញ្ចឹងបើលោកសំដែងអាបាត់អីហើយនោះប៉ុន្តែការយល់ច្រឡំចោតប្រកាន់គ្នាទៅវិញទៅមកអញ្ចឹងណាហ្នឹងហើយរឿងវាតូចទេដំបូងហ្នឹងតែដោយការនិយាយដើមគ្នាទៅវាទៅជារឿងធំអញ្ចឹងបានថារឿងក្នុងសម័យយើងហ្នឹងក៏អញ្ចឹងដែរមានរឿងខ្លះវាបង្កចេញពីរឿងតូចទៅហើយបង្កើតទៅជារឿងធំទៅដូចជាភ្លើងដែលឆេះផ្ទះបានហ្នឹងវាមិនមែនភ្លើងធំទៅឆេះផ្ទះទេវាចាប់ផ្ដើមពីភ្លើងតូចទៅមួយហ្នឹងឯងតូចប្រពន្ធក្របល្ងហ្នឹងឯងភ្លើងហ្នឹងនោះតូចណាស់តែដល់វារៀលទៅវាអាចឆេះផ្ទះបានបើមិនចេះរក្សាភ្លើងហ្នឹងឲ្យល្អទេនោះយ៉ាងណារឿងរាវខ្លះវាចាប់ផ្ដើមពីតូចទៅហ្នឹងឯងប៉ុន្តែវាធ្វើឲ្យបែកបាក់ក្នុងវត្តអារាមក្នុងសង្គមក្រុមគ្រួសារប្តីប្រពន្ធកូនចៅក្នុងសង្គមប្រទេសជាតិទាំងមូលអីក៏អញ្ចឹងដែរវាអាចចាប់ផ្ដើមពីរឿងតូចតូចតូចទៅវាកាន់តែបែកគ្នាឆ្ងាយទៅឆ្ងាយទៅកំហឹងវាចេះតែមានអីទៅជាបាក់ពួកហ្នឹងឯងមុនដំបូងថាធម្មកថាហើយហ្នឹងព្រះវិន័យធរទេតបមកទៀតកូនសិស្ស500មើលងាយគ្នាទៅវិញទៅមកប្រមាថឧបជាអ្នកឯងមិនល្អឧបជាយើងបានល្អអញ្ចឹងទៅហើយតមកទៀតឧបាសកឧបាសិកាហ្នឹងហើយតមកទៀតភិក្ខុនៃអីអីអញ្ចឹងទៅតមកទៀតទេវតាក៏បែកគ្នាដែរហើយទេវតាមិនតែជន់ទៀតលោកសំដែងថាទេវតាជន់ខ្ពស់ទាំងពិឋានចាតមហារាជតាវតឹងយាមាតសិតនិមានរដីបរៈនិមតវសវតីរឿងហ្នឹងរឿងរបស់អ្នកមានសិលទេវតាឈឺឆ្អាលរឿងហ្នឹងណាអញ្ចឹងទៅទេវតាក៏សន្ទនាថារឿងហ្នឹងវាអត់ចេះចប់អត់ចេះហើយអញ្ចឹងទៅខ្លះតាមការយល់ឃើញរបស់ខ្លួនទៅថាខាងធម្មកថាហ្នឹងត្រូវខ្លះថាខាងវិន័យធម៌ហ្នឹងខុស
ឬក៏ត្រូវអញ្ចឹងទៅលើកលែងតែព្រះអរិយបុគ្គលចេញទេវតាឬក៏បាសោបាសិកាជាព្រះអរិយបុគ្គលចេញមិននៅខាងណាទេហ្នឹងឯងណាចឹងបានមានភិក្ខុមួយអង្គនឹងចូលទៅគាល់ព្រះដមានវិភាកសុំឲ្យព្រះអង្គទៅរំងាប់អធិករនឹងបានព្រះដមានវិភាកព្រះអង្គស្ដេចយាងទៅប្រទានវាដល់ភិក្ខុទាំងពីរក្រុមនឹងក្នុងវត្តខោសិតារាមនឹងណាព្រះអង្គប្រទានវាព្រះអង្គសំដែងវិជាដកច្រើនណាស់នឹងហើយព្រះអង្គសំដែងវិជាដកមើលទាំងពីរលក្ខលក្ខដុកិកៈជាដកដែលសំដែងពីម្សិលមិញហ្នឹងគឺព្រះអង្គលើកវិជាដកហ្នឹងឯងសំដែងដោយភិក្ខុទាំងឡាយរឿងដំរីជន់ចាបហ្នឹងឯងហ្នឹងក៏ព្រះអង្គសំដែងឲ្យភិក្ខុដែលកំពុងរត់គ្នានឹងស្ដាប់ដែរតែភិក្ខុអត់ស្ដាប់ទេហើយព្រះអង្គលើកយកនៅទីឃាតេកោសលជាតដកនឹងឯងរឿងការដែលចងពីគ្នានឹងព្រះអង្គសំដែងឲ្យភិក្ខុទាំងឡាយទាំងពួងនឹងហើយព្រះអង្គសំដែងពីពពួកសត្វបក្សីដែលទាស់គ្នាហើយក៏ត្រូវវិនិច្ឆ័យរៀងខ្លួនអញ្ចឹងទៅព្រះអង្គសំដែងឲ្យភិក្ខុទាំងឡាយទាំងពួងនឹងមិនក៏បីបៀតបៀនមិនក៏បីឆ្លោះតោះតែងគ្នាបហាគ្នាដោយពាក្យសម្ដីឬក៏ដោយលំពេងគឺមាត់នឹងទេព្រះអង្គសម្ដែងពីទោសនៃការបៀតបៀនគ្នានៃការនិយាយចាក់រុកគ្នាទៅវិញទៅមកហ្នឹងគឺថាมันបានចំណេញអីទេតែភិក្ខុទាំងឡាយកំពុងតែងប់នៅក្នុងរឿងការទំនាស់គ្នាសំបីតែព្រះពុទ្ធជាអម្ចាស់ព្រះអង្គជាអ្នកសំដែងនៅអាវាតហើយហ្នឹងក៏ភិក្ខុទាំងឡាយហាក់បីដូចជាអត់ស្ដាប់សោះថែមទាំងបានពោលថាបើពិតព្រះអង្គដ៏ចម្រើនសូមព្រះអង្គគង់នៅជាសុខក្នុងធម៌ចុះពួកខ្ញុំព្រះអង្គទាំងអស់នេះមិនអាចបញ្ឈប់ការឆ្លោះប្រកែកគ្នាបានឡើយសូមព្រះអង្គគង់នៅជាសុខចុះមិនចាំបាច់ខ្វល់ខ្វាយនឹងខ្ញុំព្រះអង្គទាំងឡាយឡើយវាដល់ប៉ុណ្ណឹងណារឿងក៏តែរឿងចូលបន្ទប់ទឹកចូលបង្គន់ហ្នឹងណាហើយវាចេញទៅដល់ថ្នាក់ប៉ុណ្ណឹងរឿងហ្នឹងហ្នឹងហើយភិក្ខុទាំងពីរក្រុមហ្នឹងទូលព្រះទាំងធម្មកថាទាំងព្រះវិន័យហ្នឹងថាព្រះអង្គគង់នៅជាសពចុះរឿងខ្ញុំព្រះអង្គទុកឲ្យខ្ញុំព្រះអង្គដោះស្រាយខ្ញុំព្រះអង្គមិនអាចបញ្ឈប់នៅការឆ្លោះប្រកែកគ្នានេះបានទេព្រោះរឿងហ្នឹងវាចេះតែចាក់ដោតគ្នាទៅវិញទៅមកអញ្ចឹងទៅហើយព្រះពុទ្ធថាឲ្យស្ងប់ទៅទាំងសងខាងស្ងប់ទៅព្រះអង្គមិនបានថាខាងណាខុសខាងណាត្រូវអីទេតែព្រះអង្គថាឲ្យស្ងប់ទៅរឿងនឹងឈប់ឆ្លោះប្រកែកទៅហើយនឹងព្រះពុទ្ធជាម្ចាស់មានពេលខ្លះគេអត់ស្ដាប់ព្រះតែតាញាតញោមអញ្ចឹងឋានៈត្រឹមយើងអីចង់និយាយគេស្ដាប់ពេលខ្លះយើងអន់ចិត្តខ្លួនឯងណាយើងថាអញជាម៉ែនិយាយទៅគេមិនស្ដាប់សោះអញជាម៉ែណាអញជាឪណាកុំថាឡើយជាម៉ែជាឪសូម្បីតែជាព្រះពេលខ្លះសាវកមិននឹងស្ដាប់ព្រះផងនឹងឯងនឹងព្រះសម្មាសម្ពុទ្ធផងចំបាយើងទាំងអស់គ្នានេះមានពេលខ្លះយើងនិយាយទៅគឺសាបជាងទឹកទន្លេទៅទៀតនឹងឯងវាអត់មានណាយកចិត្តទុកដាក់អីទេអញ្ចឹងយើងត្រូវដឹងពេលខ្លះក៏គេមិនស្ដាប់យើងដែរហើយព្រះពុទ្ធណាពុទ្ធជាអម្ចាស់ព្រះ
អង្គជាស្ដេចនៃអ្នកប្រាជ្ញព្រះអង្គសម្ដែងព្រះធម៌នៅនាថានទេវលោកទេវតាអិនព្រមមកគោរពសំពះនមស្ការថ្វាយបង្គំព្រះអង្គត្រាប់ធម៌របស់ព្រះអង្គទេវតាគួយស្ដាប់ធម៌មិនទាំងប្រែជើងផងអស់រយៈពេល3ខែនៅក្នុងវស្សាទី7ហ្នឹងឯងហើយទេវតាអិនព្រមមកនមស្ការថ្វាយបង្គំស្ដាប់ព្រះធម៌របស់ព្រះអង្គតែភិក្ខុហ្នឹងភិក្ខុក្នុងវត្តខោសិតារាមក្រុងកៅសម្ពីហ្នឹងមិនខ្ចីស្ដាប់តែព្រះអង្គហាមថាកុំឆ្លោះគ្នាហ្នឹងអត់ស្ដាប់ទេណាបានថាអស់ចាណារឿងតោសច្ចិតហ្នឹងដែលវាមានកម្លាំងខ្លាំងសូម្បីតែព្រះពុទ្ធជាម្ចាស់ក៏តោសច្ចិតហ្នឹងមិនខ្លាចព្រះដែរហ្នឹងឯងរឿងអំណាចរបស់តោសៈយើងគិតទៅថាជាសត្វបកុលថាជាភិក្ខុអីអីអញ្ចឹងទៅតែតាមពិតគឺអំណាចនៃតោសៈដែលវាមានកម្លាំងខ្លាំងសូម្បីតែព្រះពុទ្ធក៏អត់ស្ដាប់ដែរដូចជាយើងគិតពិចារណាមើលទៅថាភិក្ខុទាំងអស់នឹងដូចជារឹងណាស់ណោះអត់ស្ដាប់ព្រះសោះនឹងយើងទាំងអស់គ្នាក៏អញ្ចឹងដែរពេលខ្លះយើងក៏ចេះដែរអាវាទរបស់ព្រះអង្គនឹងយើងចេះចាំរឿងពៀវរីរឿងរិះរឿងកំណាញ់រឿងទ្រុសសល់រឿងអីអីព្រះអង្គសំដែងប្រាប់យើងបានរៀនយើងបានស្ដាប់មកហើយតែយើងនៅតែមិនធ្វើតាមព្រះយើងនឹងរឹងទេញាតិញោមរឹងទេនឹងហើយពិតមែនតែព្រះអង្គមិនបានថាឲ្យយើងសម្ដែងប្រាប់ឲ្យយើងផ្ទាល់នៅនឹងមុខតែធម៌របស់ព្រះអង្គបដិស្ថានដែលយើងបានស្ដាប់រួចហើយនោះហ្នឹងហើយធម៌ដែលយើងបានស្ដាប់រួចហើយហ្នឹងហើយហើយយើងអត់ធ្វើតាមព្រះយើងមិនរឹងហ្នឹងហើយយើងរឹងហ្នឹងហើយរឹងខ្លាំងហើយនៅតែមានការបៀតបៀនគ្នារឿយរឿយអញ្ចឹងដោយតែភិក្ខុក្នុងក្រុងកៅសម្ពីអញ្ចឹងយើងពេលខ្លះហ្នឹងនោះមែនទៅល្អអីណាស់ណាអីទេយើងត្រូវដឹងថាអញ្ចឹងយើងកុំចេះតែស្ដាប់រឿងហ្នឹងទៅថាភិក្ខុកៅសម្ពីដូចជាមិនប្រសើរសោះហ្នឹងហើយប៉ុន្តែរឿងហ្នឹងវាធ្លាក់មកលើយើងនៅត្រង់ណានៅត្រង់ឯថាយើងហ្នឹងមិនធ្វើតាមព្រះអង្គដែរហ្នឹងឯងមិនធ្វើតាមព្រះអង្គដែរណាពេលខ្លះក៏ធ្វើតាមពេលខ្លះក៏អត់ទៅពេលណាមានសទ្ធាអីទៅក៏គិតថាធ្វើតាមព្រះពេលខ្លះក៏រឹងទតឹងជាមួយនឹងព្រះហ្នឹងអាងតែព្រះអង្គព្រះនិព្វានទៅហើយរឹតតែរឹងថែមទៀតទៅយើងហ្នឹងបានភិក្ខុទាំងឡាយនៅទាស់គ្នាអញ្ចឹងទៅព្រះដំណិនិភាកក៏ព្រះអង្គមានប្រតីនឿយណាយព្រះអង្គសំដែងពធោបជាដកច្រើនណាស់ប្រមាណជា2-3បជាដកនឹងហើយសំដែងដល់ភិក្ខុក្នុងក្រុងកៅសម្ពីនឹងឲ្យសាមគ្គីគ្នាមិនក៏បីបៀតបៀនគ្នានឹងណាតែភិក្ខុនឹងបែរជាពោលថាសូមព្រះអង្គគង់នៅជាសុខចុះពួកខ្ញុំព្រះអង្គទាំងឡាយគឺមិនអាចបញ្ឈប់ការឆ្លោះប្រកែកគ្នាបានឡើយនឹងហើយបានព្រះរមិនភិព្រះអង្គមានប្រតិយនឿយណាយព្រះអង្គស្ដាយយាងចេញពីវត្តខោសិតារាមអញ្ចឹងទៅព្រះអង្គធ្វើដំណើរពុទ្ធដំណើរតាមព្រៃតាមស្រុកប្រោសអ្នកស្រុកប្រោសអីហែហែតាមផ្លូវនឹងឯងណាទៅកាន់មគ្គទាយវ័នបាចិនវង្សៈអីអីហូតដល់យាងទៅដល់ណែស្រុកបាលីឡៃក្នុងតំបន់នោះមានព្រៃមួយឈ្មោះព្រៃបាលីឡៃណាព្រះអង្គយាងទៅកាន់ព្រៃនោះឯងហើយព្រះអង្គចារណាថាការដែលរួមរស់នៅជាមួយនឹងពួកភិក្ខុដែលមិនស្ដាប់អញ្ចឹងមិនមែនជាសោកទេគឺជាទុក្ខដ៏ក្រៃលែងណាស់អញ
ចឹងបានព្រះអង្គស្ដេចយាងទៅកាន់ព្រៃប៉ាលីឡាយជាលំដាប់ហ្នឹងព្រះអង្គយាងទៅបានតែ2-3ថ្ងៃប៉ុណ្ណោះឧបាសកឧបាសិកាទាំងឡាយមកវត្តហើយបាត់ព្រះហ្នឹងហើយបាត់ព្រះដល់ទៅបាត់ព្រះសួរភិក្ខុទាំងឡាយថាព្រះអង្គស្ដេចយាងទៅណាហើយថាព្រះអង្គនឿយណាយនឹងពួកយើងពួកអាត្មាទាំងអស់ទាស់គ្នាព្រះអង្គស្ដេចយាងទៅកាន់ព្រៃប៉ាលីឡាយហើយញោមបានឧបាសកឧបាសិកាទាំងអស់ថាអញ្ចឹងព្រះដ៏មានពភាព្រះអង្គយាងចេញពីវត្តហ្នឹងដោយសារតែលោកម្ចាស់គ្រប់អង្គអញ្ចឹងថាចម្រើនពរពេតមែនហើយដោយសារតែអាត្មាគ្រប់អង្គហ្នឹងលោកអត់កុហកអីទេណាហ្នឹងដោយសារអាត្មាគ្រប់អង្គហ្នឹងអញ្ចឹងពួកយើងទាំងអស់គ្នាហ្នឹងដែលខានបានឃើញព្រះអង្គខានបានស្ដាប់ធម៌របស់ព្រះអង្គហ្នឹងដោយសារតែភិក្ខុទាំងអស់នេះឯងដែលមិនស្ដាប់ព្រះព្រះអង្គហាមប្រាមមិនឲ្យឆ្លោះតោះតែងគ្នាហើយហ្នឹងមិនស្ដាប់ព្រះអង្គអញ្ចឹងដោយសារតែភិក្ខុទាំងអស់នេះឯងដែលធ្វើឲ្យយើងខានឃើញព្រះអញ្ចឹងពីថ្ងៃនេះតទៅខ្ញុំកណាទាំងឡាយឈប់មកវត្តឈប់ធ្វើសាមីទានផ្សេងផ្សេងឬក៏សាមីកម្មការគោរពណាការមកថ្វាយបង្គំព្រះសង្ឃអីលែងឧបាសកឧបាសិកាទាំងអស់បដិញ្ញាខ្លួនថាមិនធ្វើទានជាមួយភិក្ខុទេរហូតដល់ភិក្ខុទាំងអស់ហ្នឹងទៅប្រហែលថ្ងៃដឹងខ្លួនបាត់ដឹងខ្លួនអូយើងខុសហើយដឹងកំហុសក៏សុំទោសគ្នាទៅវិញទៅមកសាមគ្គីគ្នាវិញឈប់ទាស់តែងគ្នាហ្នឹងហើយហើយក៏ទៅប្រាប់ញាតិញោមតាមភូមិនឹងវិញថាអាត្មាត្រូវគ្នាវិញហើយញោមសូមញោមទាំងឡាយនឹងបន្តការដែលថាគាត់ផ្គងបច្ច័យ4ចង្ហាន់ឆាន់អីចឹងទៅណាបានញាតិញោមជើងវត្តអីទាំងអស់ហ្នឹងថាលោកម្ចាស់គ្រប់អង្គហ្នឹងបានទៅសូមខមាទោសព្រះដ៏មានព្រះភិក្ខុឲ្យនៅផងដរាបណាលោកម្ចាស់មិនទាន់បានទៅសូមខមាទោសទេខ្ញុំកណាទាំងឡាយមិនអាចដើម្បីនឹងធ្វើដូចមុនបានទេបាសកបាសិកាគេដាក់ទោសលោកវិញណាអាហ្នឹងទោសនៃការបៀតបៀនគ្នាញាតិញោមដាក់ចង្ហាន់ណាភិក្ខុទាំងអស់ហ្នឹងឡើងមានរោគស្គមលឿងដោយសារអត់ចង្ហាន់ហើយមានពុទ្ធបរិស័ទតិចតួចណាស់ដែលគេចូលវត្តឧបត្ថម្ភឆាន់វាអត់គ្រប់ឆាន់អត់គ្រប់ដោយសារតែតោះគ្នាហើយនឹងដោយសារអត់ស្ដាប់ព្រះឥឡូវលទ្ធផលនៃការរឹងរូសវាបានផលមកវិញអញ្ចឹងបានដឹងខ្លួនចង់ទៅសុំខមាទោសព្រះអង្គប៉ុន្តែហួសពេលហើយដល់ថ្ងៃចូលព្រះវស្សាបាត់ហើយហ្នឹងអញ្ចឹងហើយពីវត្តខោសិតារាមទៅព្រៃប៉ាលីឡាយនឹងឆ្ងាយនោះអញ្ចឹងមិនអាចនិមន្តទៅបានទេក៏នៅទ្រាំចាំព្រះវស្សាទាំងអត់ឃ្លានអញ្ចឹងហ្នឹងហើយសូម្បីតែត្រូវគ្នាវិញហើយប្រព្រឹត្តសាមគ្គីគ្នាវិញហើយហ្នឹងណាក៏ពុទ្ធបរិស័ទនឹងដូចជាគេមើលស្រាលគេថាប្រសងទាំងអស់នេះឯងភិក្ខុទាំងអស់នឹងឯងដែលធ្វើឲ្យយើងទាំងអស់គ្នានឹងខានបានឃើញព្រះហ្នឹងអញ្ចឹងយើងមិនបាច់ចាំធ្វើទានអីជាមួយទេគេលែងដាក់បាតលោកគេលែងស្អីស្អីអញ្ចឹងទៅហើយណាដាក់តនកម្មនឹងឯងហើយសម្ដែងពីព្រះសម្មាសម្ពុទ្ធព្រះអង្គយាងទៅកាន់ព្រៃប៉ាលីឡាយញាតិញោមពុទ្ធបរិស័ទនឹងក៏ធ្លាប់បានស្ដាប់រឿងរ៉ាវដ៏ពិរោះមួយនឹងក្នុងវស្សាទី10ដែលព្រះដ៏មានព្រះភិក្ខុព្រះអង្គស្ដេចយាងទៅកាន់ព្រៃ
រកេតវ័នតែរកេតវ័នព្រៃប៉ាលីឡៃនឹងព្រះអង្គស្ដាយយាងទៅដល់ព្រះអង្គគង់ក្រោមម្លប់ជ្រៃមួយចឹងទៅក្នុងកាលនោះព្រះរាមិនរភិយសម្រាប់ការគង់ចាំព្រះវស្សាក្នុងព្រៃប៉ាលីឡៃឬហៅថាព្រៃរកេតវ័ននឹងហ្នឹងហើយហើយមានស្ដាច់ដំរីមួយឈ្មោះដំរីប៉ាលីឡៃដែរបានយើងធ្លាប់បានដឹងហើយដំរីប៉ាលីឡៃហ្នឹងឈ្មោះហ្នឹងគឺអ្នកណាអ្នកណាក៏ធ្លាប់ឮដំរីហ្នឹងណាជាស្ដាច់ដំរីក៏មានចិត្តនឿយណាយនឹងពួកកណៈផងដែរស្ដាច់ដំរីជាស្ដាច់ដំរីឆ្លូតហើយចង់ទៅផឹកទឹកអីណាហើយតែរៀបចំផឹកទឹកកូនដំរីចូលទៅលុកលុយក្នុងទឹកក្នុងត្រពាំងក្នុងអាងក្នុងអីហ្នឹងទៅអចង់ទៅបរិភោគស្លឹកឈើវល្លិឈើឯណាឯណីក៏រៀបចំទៅចាប់មែកឈើណាកូនដំរីអីខ្លះវាត្រុសបត្រាយដណ្ដើមគ្នាពីមុខហ្នឹងចង់ទៅធ្វើអីគឺដំរីហ្នឹងដើរគៀដើរអីហ្នឹងទៅអត់គោរពមេហ្នឹងអត់គោរពស្ដាច់នឹងសោះហើយស្ដាច់ដំរីហ្នឹងស្លូតមានចិត្តនឿយណាយថានៅជាមួយនឹងដំរីទាំងអស់នេះមិនមានតម្លៃអីទេចេញទៅម្នាក់ឯងទៅក៏ដំរីប៉ាលីឡៃហ្នឹងចេញពីពួកមកចេញពីពួកដំរីដ៏ច្រើនទៀតដែលខ្វះការគោរពហ្នឹងចេញពីហ្នឹងមកមកកានព្រៃប៉ាលីឡៃហ្នឹងដែរហ្នឹងឯងមកកានព្រៃហ្នឹងដែរមកដល់ព្រៃហ្នឹងមកដល់ឃើញព្រះដ៏មានវិភាកគង់ក្រោមលុបជ្រៃគួរជាទីជាថ្លាបនិស័យមានណាបនិស័យមានសំបីខ្លួនជាទេដិឆានក៏ដោយតែមកដល់ក៏ថ្វាយបង្គំព្រះអង្គភ្លាមទៀតមិនមានការវឹកខាត់ពីមនុស្សណាបង្ហាត់បង្រៀនស្ដាច់ដំរីនឹងទេតែដំរីនឹងចេះតែមកមកដល់ថ្វាយបង្គំព្រះអង្គណាថ្វាយបង្គំព្រះដ៏មានវិភាកនឹងថ្វាយបង្គំព្រះអង្គហើយចឹងទៅបានគិតក្នុងចិត្តថាប្រហែលជាព្រះសម្មាសម្ពុទ្ធនឹងក៏ព្រះអង្គនឿយណាយនឹងពួកគណៈដូចជាយើងអញ្ចឹងដែរមើលទៅពិតមែនទេព្រះអង្គក៏នឿយណាយនឹងពួកភិក្ខុដែលមិនស្ដាប់ព្រះអង្គព្រះអង្គយាងទៅព្រះអង្គជាស្ដាច់នៃអ្នកប្រាជ្ញហើយដំរីនោះជាស្ដាច់នៃដំរីក៏នឿយណាយនឹងពួកឃើញទេក្នុងពេលនេះគឺថាដូចជាស្ដាច់អ្នកប្រាជ្ញហើយនឹងស្ដាច់ដំរីជួបគ្នាឃើញទេជួបគ្នាប៉ុន្តែស្ដាច់ដំរីគោរពស្ដាច់អ្នកប្រាជ្ញនឹងគោរពព្រះអង្គហើយក៏ដាក់ចិត្តថាពេលនេះយើងនឹងបំរើព្រះរាមានរភីឲ្យអស់ពីចិត្តពេលនោះឯងដំរីមានកម្លាំងខ្លាំងណាបានយកកម្លាំងជើងរបស់ខ្លួននឹងទៅឈូសឆាយតាត់ដីឲ្យស្មើនៅជុំវិញកន្លែងព្រះអង្គទ្រង់គង់ក្រោមម្លប់ឈើនឹងឯងគឺដំរីនឹងពង្រៀបដីដើរពង្រៀបដីពួកណាតំងន់ដំរីអាចពង្រៀបដីណាពង្រៀបដីឲ្យស្មើចឹងទៅណាហើយក្នុងវស្សាហ្នឹងគឺធម្មតានៅតំបន់ហ្នឹងគឺត្រជាក់ណាចឹងដំរីហ្នឹងក៏ចេះបំរើព្រះអង្គចឹងតាមហ្នឹងទៀតចឹងទៅពេលយប់អីហ្នឹងគឺដំរីនឹងរៀបចំបំរើសម្រាប់ពេលយប់ពេលថ្ងៃពេលព្រឹកពេលរសៀលនឹងគឺដំរីចេះបំរើគ្រប់កាលទាំងពួងទៀតដំរីនឹងគឺថាដ
ពិតមែនតែខ្លួនជាដំរីប៉ុន្តែក្នុងការបម្រើព្រះដ៏មានព្រះភ័ក្រមិនចាញ់មនុស្សអស្ចារ្យណាស់ទៀតណាពេលព្រឹកអញ្ចឹងព្រះអង្គទ្រង់ត្រូវការទឹកលាងប្រភេទអីអញ្ចឹងដំរីហ្នឹងកាច់កំពង់ឫស្សីដដងទឹកថ្វាយព្រះអង្គព្រះអង្គទ្រង់លុបប្រភេទនឹងហើយស្រង់ទឹកបើពេលត្រជាក់ហ្នឹងដំរីហ្នឹងបានកោតឈើឲ្យក្តៅឆេះទៅហើយយកដុំថ្មទៅដុតក្នុងភ្លើងហ្នឹងហើយយកឈើដតីទៀតកាន់ឲ្យប្រម៉ោយប្រមៀលដុំថ្មដែលក្តៅហ្នឹងឯងចូលក្នុងអាងទឹកឬក៏ត្ពាំងទឹកឬក៏ក្រឡុកដែលមានទឹកថ្លាស្អាតល្អនោះក្នុងញោកភ្នំហ្នឹងទឹកហ្នឹងក៏ទៅជាទឹកក្តៅទៅព្រោះដុំថ្មក្តៅដែលឆេះធ្លាក់ចូលក្នុងទឹកហ្នឹងហើយទឹកហ្នឹងក៏ទៅជាទឹកក្តៅទៅហ្នឹងឯងហើយក៏បានយាងព្រះដ៏មានឫទ្ធិស្រង់ទឹកហ្នឹងឃើញទេដំរីហ្នឹងដឹងទៀតដឹងថាត្រូវធ្វើឲ្យទឹកក្តៅធ្វើយ៉ាងម៉េចហ្នឹងឯងមានតែធ្វើអញ្ចឹងដុតថ្មឲ្យក្តៅហើយប្រមៀលថ្មចូលទឹកទឹកដែលត្រជាក់ប៉ះពិបាកថាស្រង់មិនកើតហ្នឹងទៅជាទឹកក្តៅល្មមអាចស្រង់បានឃើញទេដំរីហ្នឹងចេះណាស់ញាតិញោមសូមអនុមោទនាហ្នឹងឯងហើយសំណាងញាតិញោមណោះដំរីឲ្យបានបម្រើព្រះដ៏មានព្រះភិក្ខុ3ខែណាបម្រើព្រះអង្គ3ខែក្នុងវស្សាទី10ដំរីបម្រើតែម្អងឯងតែម្នាក់ឯងគាត់អត់មានព្រះអានន្ទអត់មានភិក្ខុអង្គណាបម្រើទេហ្នឹងឯងហើយពេលព្រឹករៀបចំទឹកលាងប្របាទលុបប្រភពអីរួចរាល់ហើយព្រះដ៏មានព្រះភិក្ខុព្រះអង្គស្ដាយយាងទៅបិណ្ឌបាតនៅនឹងក្បែរព្រៃណែប៉ាលិឡៃហ្នឹងមានភូមិប៉ាលិឡៃហ្នឹងនៅដល់សប្ងាយហ្នឹងញាតិញោមភូមិហ្នឹងហៅថាភូមិប៉ាលិឡៃហ្នឹងឯងខ្ញុំក៏ធ្លាប់បានទៅដល់ដែរភូមិហ្នឹងហ្នឹងឯងហើយព្រះអង្គស្ដាយយាងទៅបិណ្ឌបាតអញ្ចឹងដំរីហ្នឹងគេយកបាតហ្នឹងជួយកាន់បាតព្រះអង្គយកបាតហ្នឹងដាក់លើក្បាលណាណាទូលើក្បាលទៅហើយសង្ឃិដីអីហ្នឹងដាក់ពីលើខ្នងទៅហើយដើរទៅតាមពីក្រោយព្រះអង្គព្រះអង្គស្ដាយយាងទៅដល់ចិត្តភូមិបានព្រះអង្គត្រាស់ថាប៉ាលិឡៃអ្នកឈប់ទីហ្នឹងហើយអ្នកមិនអាចចូលក្នុងភូមិបានទេអាចមានអន្តរាយចាំតថាគតនៅទីកន្លែងនេះហើយបានចាប់បាតពីលើក្បាលមកថ្វាយព្រះដ៏មានព្រះភិក្ខុនឹងជ័យវរនឹងសង្ឃិដីអីចឹងទៅបានព្រះអង្គស្ដាយយាងចូលក្នុងភូមិបិណ្ឌបាតមកហើយនៅពេលដែលព្រះអង្គស្ដាយយាងមកវិញដំរីនឹងអត់នៅចាំព្រះអង្គនៅនឹងក្បែរភូមិនឹងឯងក្បែរភូមិនឹងពេលព្រះអង្គស្ដាយយាងមកវិញដំរីនឹងឈរចាំហើយស្រាច់ព្រះអង្គមិនទាន់ឆានចង្ហាននោះណាមិនទាន់សោយចង្ហានទេអញ្ចឹងដំរីទទួលបាទទួលអីហើយរត់មកមុនព្រះដ៏មានព្រះភិក្ខុយាងតាមក្រោយរត់មកកន្លែងដែលរៀបចំចង្ហាន់មុនយកបាតយកអីមកដាក់នៅក្រោមម្លប់ឈើនឹងហើយរៀបចំទឹកលាងប្របាតអីអីហើយអស់បានព្រះអង្គស្ដាយយាងមកដល់ធ្វើភតកិច្ចទៅដំរីលាងបាតលាងអីចឹងទៅធ្វើកិច្ចការងារហ្នឹងហើយធ្វើអញ្ចឹងរាល់ថ្ងៃហើយពេលយប់នោះដំរីកាន់កំណាត់ឈើមួយធំល្មមដើរជុំវិញនឹងព្រះអង្គទ្រង់គង់ផ្ទំអីយ៉ាងណានៅក្រោមម្លប់ឈើនឹងដំរីនឹងធ្វើជាសន្តិសុខការពារព្រះអង្គការពារព្រះអង្គទាំងយប់អត់ដេកទេដំរីនឹងដើរជុំវិញ
កលែងព្រះអង្គគង់នៅនឹងការពារក្រែងលោមានមរឹកកាចកាចពស់ឬក៏សត្វខ្លាខ្លាដំបងខ្លាឃ្មុំអីណាបៀតបៀនព្រះអង្គណាដំរីនឹងមានការបម្រើដោយយកចិត្តទុកដាក់ចំពោះព្រះអង្គក្រៃលែងបំផុតក្រៃលែងណាស់ហ្នឹងហើយហ្នឹងគឺព្រះអង្គគង់នៅក្នុងវស្សាទី10ក្នុងព្រៃរខតវ័នហ្នឹងព្រៃហ្នឹងដំបងឡើយឈ្មោះថាព្រៃប៉ាលីឡាយតែដល់ទៅដំរីនឹងបម្រើព្រះអង្គរក្សាព្រះអង្គអញ្ចឹងក៏ឲ្យឈ្មោះថាព្រៃរខតសន្ដិហ្នឹងហើយព្រៃរខតសន្ដិហ្នឹងហើយប្រែថាព្រៃដែលដំរីរក្សាព្រះពុទ្ធជាម្ចាស់ហ្នឹងហើយបាននៅក្នុងព្រៃនោះផងដែរញាតិញោមក៏ដឹងសាច់រឿងនឹងធ្លាប់បានឮហើយស្ដេចពីណោមួយនឹងក៏បានឃើញស្ដេចដំរីបំរើព្រះដ៏មានពភាកល្អអញ្ចឹងទៅគាត់ថាដំរីនេះគេមានកម្លាំងអាចបំរើព្រះអង្គបានហើយយើងជាស្វាបានអីបំរើព្រះអង្គណោះហ្នឹងហើយចេះតែគិតតែចង់យកអីទៅថ្វាយព្រះអង្គដែរថ្ងៃមួយបានឃើញសម្បុកឃ្មុំដែលអត់មេហ្នឹងឯងសម្បុកឃ្មុំដែលអត់មេក៏ទៅកាច់សម្បុកឃ្មុំព្រមទាំងមេឃហ្នឹងមកទៅថ្វាយព្រះដ៏មានពភាកព្រះអង្គទទួលហើយចាំមើលព្រះអង្គទ្រង់សោយអត់ណោះព្រះអង្គអត់សោយអត់សោយយ៉ាងគិតថាហេតុអីបានព្រះអង្គអត់សោយនៅសម្បុកឃ្មុំហ្នឹងក៏សម្លឹងមើលទៅឃើញកូនឃ្មុំនៅហ្នឹងស្វាហ្នឹងក៏ទៅយកសម្បុកឃ្មុំពីព្រះហស្ថព្រះអង្គវិញមកហើយក៏ចាប់ដកកូនឃ្មុំហ្នឹងចាប់ដកកូនឃ្មុំចាប់ដកស្រាស្រាអត់ឲ្យកូនឃ្មុំនឹងងាប់ទេណារឿងបុរាណយើងនិយាយថាយកបន្លាចាក់កូនឃ្មុំទៀតអត់ត្រូវទេនៅក្នុងកាពីធម្មបត្តិអត់មាននិយាយថាយកបន្លាទៅចាក់កូនឃ្មុំអីទេគឺស្វានឹងដកកូនឃ្មុំថ្នមថ្នមស្រាស្រាហ្នឹងហើយគឺដកស្រាស្រាអញ្ចឹងទៅដកអស់ទៅបានដឹងថាអូព្រះដ៏មានពភាកព្រះអង្គមិនសោយរបស់ឆៅឬរបស់មានជីវិតអីអញ្ចឹងណាសល់តែសម្បកសំណកសម្បុកឃ្មុំនឹងដែលអត់មានមេអត់មានកូនសัตว์មានជីវិតអីអញ្ចឹងបានព្រះអង្គសោយស្វានឹងអនោះអដល់ហើយពេលដែលព្រះអង្គបានសោយរបស់តែខ្លួនកាច់ថ្វាយញាតិញោមគិតមើលទៅយើងវិញក៏អដែរបានថ្វាយព្រះដ៏មានពភាកផ្ទាល់អញ្ចឹងនោះយើងអណាស់ហើយស្វានឹងគាត់អពេកឡើងលើដើមឈើខ្ពស់រាំលើដើមឈើសប្បាយណារាំហក់ពីមេឃមួយទៅមេឃមួយហក់ចុះហក់ឡើងទៅចាំអាមេឃងាប់នឹងឯងធ្លាក់មកទល់លង្គត់នៅដីស្លាប់ភ្លាមប៉ុន្តែស្លាប់ទាំងដែលកំពុងតែសប្បាយចិត្តនឹងខ្លួនបានធ្វើទានចំពោះព្រះដ៏មានពភាកនោះវិបាកវិញ្ញាណបដិសន្ធិនៅនិឋានតាវតឹងនឹងឯងមានពួកទេពអប្សរចំនួន 1,000 ជាបរិវារនៅនាឋានទេវលោកនឹងឯងក្នុងវិមានកម្ពស់ប្រមាណជា12យោជន៍នឹងឯងណានឹងគឺនៅក្នុងសម័យដែលព្រះអង្គគង់នៅក្នុងព្រៃរខតវ័នឬព្រៃប៉ាលីឡៃនឹងដែរដែលស្វានឹងបានថ្វាយសម្បុកឃ្មុំដល់ព្រះអង្គនឹងនៅនាឋានទេវលោកដល់សពថ្ងៃនឹងឯងស្វានឹងនោះទៅជាទេវបុត្រហើយណាហ្នឹងហើយហើយដល់ពេលចេញព្រះវស្សាបាន
អនាថបនិកៈខ្សែថៃលោកយាយវិសាខាជាដើមនឹងបានផ្ញើដំណឹងនឹងឲ្យព្រះអានន្ទថាបពិតលោកម្ចាស់អានន្ទព្រះរមៀនព្រះភិក្ខុគង់នៅក្នុងទីណាសូមយាងព្រះរមៀនព្រះភិក្ខុនឹងមកកានក្រុងសាវត្ថីព្រោះពួកយើងនឹងខានឃើញព្រះរមៀនព្រះភិក្ខុយូរណាស់ហើយទាំងលោកសិទ្ធិទាំងលោកយាយវិសាខានោះបាត់ព្រះយូរនឹងហើយព្រោះពីកៅសំពីទៅសាវត្ថីនឹងក៏ឆ្ងាយដែរមិនមែនជិតទេរាប់រយពាន់គីឡូនោះនឹងហើយអញ្ចឹងទៅព្រះអានន្ទនឹងភិក្ខុសង្ឃ500អង្គទទួលការរតនីទៅយាងព្រះរមៀនព្រះភិក្ខុបានដឹងដំណឹងថាព្រះអង្គគង់នៅក្នុងព្រៃរៈខេតវ័ននឹងក៏ព្រះអានន្ទនិមន្តទៅនិមន្តទៅកានព្រៃនឹងទៅដល់ចិត្តកន្លែងព្រះអង្គគង់នៅណាព្រះអានន្ទចូលទៅព្រះអានន្ទគិតថាព្រះរមៀនភិក្ខុព្រះអង្គគង់នៅមួយអង្គឯងអស់3ខែហើយយើងចូលទៅម្ដងទាំងច្រើនអង្គអញ្ចឹងមិនសមទេអញ្ចឹងឲ្យភិក្ខុ500អង្គនៅខាងក្រៅសិនទៅហើយលោកក៏និមន្តចូលទៅមួយអង្គឯងពេលដែលព្រះអានន្ទចូលទៅដំរីដេញហ្មងញាតិញោមណាដំរីដេញព្រោះអត់ដែរស្គាល់ព្រះអានន្ទណាស្មានតែមារសត្រូវមកពីណាបានព្រះអង្គត្រាស់ថាបារិឡ័យកុំបៀតបៀនបុត្រតថាគតអីឲ្យអានន្ទចូលមកបានពេលហ្នឹងដំរីបារិឡ័យស្ដាប់ព្រះហើយណាស្ដាប់ព្រះហ្នឹងហើយស្ដាប់ព្រះដំណិភិឲ្យក៏នៅស្ងៀមអញ្ចឹងទៅដើរចូលទៅទទួលបាទនឹងជ័យវរព្រះអានន្ទតែព្រះអានន្ទអត់ឲ្យដំរីទទួលបាទនឹងជ័យវរទេគិតថាមិនសមហ្នឹងហើយអ្នកខ្លួនឯងមិនបានបម្រើព្រះអង្គអស់កាលទៅយូរហើយនោះដំរីចាំមើលព្រះអានន្ទធ្វើម៉េចទៀតហ្នឹងគិតថាបើសិនជាឧបដ្ឋៈនឹងល្អមែនយកបាទឲ្យជ័យវរទុកឯណាបើទុកនៅលើថ្មសិលាដែលជាកលែងសការៈព្រះរមៀនរភិកហ្នឹងគឺថាឧបដ្ឋៈនេះមិនល្អទេហ្នឹងហើយបើសិនជាយកបាទនឹងជ័យវរអីនឹងដាក់អណ្ដីអាហ្នឹងសមហ៎ព្រោះជាសោះអញ្ចឹងទៅក្នុងពេលនោះព្រះអានន្ទហ្នឹងក៏លោកមានវត្តបដិបត្តិល្អស្រេចស្រាប់ទៅហើយបាទរបស់លោកមុននឹងថ្វាយបង្គំព្រះមិនយកទៅដាក់លើថ្មឲ្យខ្ពស់សិនទេលោកដាក់នៅនឹងដីហ្នឹងហើយបានដំរីនឹងឃើញថាអូពិតជាឧបដ្ឋៈល្អហើយណាហ្នឹងហើយព្រះអានន្ទថ្វាយបង្គំព្រះអង្គរួចរាល់ហើយអញ្ចឹងទៅក៏ព្រះអានន្ទបានថ្វាយបង្គំហើយអញ្ចឹងព្រះអង្គត្រាស់សួរថាអានន្ទអ្នកមកតែមួយអង្គឯងទេឬភិក្ខុសង្ឃ500អង្គមកដែរចឹងឲ្យភិក្ខុ500អង្គនឹងចូលមកហ្នឹងហើយបានភិក្ខុ500អង្គនឹងចូលមកតាមក្រោយដំរីហ្នឹងក៏មិនអាចបៀតបៀនអីបានដែរនៅម្ខាងទៅដំរីនៅម្ខាងទៅហើយភិក្ខុសង្ឃមកថ្វាយបង្គំព្រះអង្គណាខុសង្ឃហ្នឹងមិនមែនភិក្ខុដែលតោះតែងគ្នានឹងទេណាគឺភិក្ខុដតីទៀតទេភិក្ខុតោះតែងគ្នានឹងមិនមែនទេណាភិក្ខុដតីទៀតទេហ្នឹងចូលទៅថ្វាយបង្គំព្រះអង្គហើយសាកសួរព្រះអង្គគង់នៅជាសុខទេឬហើយក្នុង3ខែនេះមិនមានភិក្ខុអង្គណាមួយបម្រើព្រះអង្គទេព្រះអង្គគង់នៅតែម្ដងឯងអញ្ចឹងហើយបានអ្នកណាបម្រើព្រះអង្គកិច្ចការងារបដិបត្តិព្រះអង្គដោយសពគ្រប់អញ្ចឹងតើបានអ្នកណាបម្រើបានព្រះអង្គត្រាស់ថាក
ុំបារម្ភអីកន្លងមកហ្នឹងបានប៉ាលីឡៃនេះបំរើតថាគតប៉ិតមែនព្រះអង្គព្រះអង្គត្រាស់ថាប៉ិតមែនហើយតម្រៃប៉ាលីឡៃនេះបំរើតថាគតដោយយកចិត្តទុកដាក់បានព្រះអង្គសំដែងអំពីការដែលរស់នៅជាមួយនឹងមិត្តដែលល្អគឺថាប្រសើរណាស់គួរតែរួមរស់នៅជាមួយនឹងមិត្តល្អដំណើរទៅណាមកណាដែលមានមិត្តល្អគួរតែទៅជាមួយមិត្តនឹងហើយបើថាអត់មានមិត្តល្អទេគួរតែទៅម្នាក់ឯងល្អជាងនឹងឯងព្រោះថាសហយតាគុណគឺគុណរបស់អ្នកមានមិត្តល្អហ្នឹងគឺមិនងាយរកបានទេបើអត់មានមិត្តល្អទេគាត់បីត្រាច់ទៅតែម្នាក់ឯងទៅព្រះអង្គសម្ដែង៣គាថាក្នុងពេលនោះភិក្ខុសង្ឃ500អង្គសម្រាប់ជាព្រះអរហន្តក្នុងទីនោះឯងបានព្រះអានន្ទលើករឿងរាវនឹងមកថាបពុតព្រះអង្គដ៏ចម្រើនណាថាបណ្ឌិកៈសេដ្ឋីក្តីបបាទបសេនតិកោសលក្តីលោកយាយវិសាខាឧបាសិកាវិសាខាក្តីនឹកព្រះអង្គណាស់សូមយាងព្រះអង្គទៅកាន់ក្រុងសាវត្ថីបានព្រះអង្គត្រាស់ថាអញ្ចឹងអ្នកចូលទទួលបាទជីវរទៅចុះបានត្រាស់ដើម្បីនិភាកយាងចេញពីក្នុងព្រៃនឹងមកហ្នឹងហើយពេលដែលព្រះអង្គយាងចេញបានបន្តិចហ្នឹងដំរីហ្នឹងអត់សុខចិត្តទេដំរីហ្នឹងអត់សុខចិត្តទេណាបានធ្វើដំណើរយ៉ាងលឿនទៅពាំងខាងមុខព្រះដ៏មានឫទ្ធិទៀតពាំងមកអត់និយាយអីទេប៉ុន្តែពាំងនៅខាងមុខហ្នឹងបានភិក្ខុសង្ឃសួរថាបើពិតព្រះអង្គដូចចម្រើនហេតុអីបានជាដំរីហ្នឹងមកពាំងពួកយើងទាំងអស់គ្នាអញ្ចឹងព្រះអង្គបានព្រះអង្គត្រាស់ថាដំរីនឹងចង់ថ្វាយទៀនដល់តថាគតហើយនឹងអ្នកទាំងឡាយអញ្ចឹងកុំឲ្យដំរីនឹងល្អកកចិត្តខំបំរើតថាគតនឹងអស់3ខែមកហើយគេចង់ធ្វើទៀនក្នុងថ្ងៃស្អែកមួយព្រឹកដើម្បីបានជាទីជ្រះថ្លាអញ្ចឹងយើងគួរទទួលនៅទៀនរបស់ដំរីនឹងសិនទៅព្រះអង្គដឹងចិត្តដំរីនឹងនោះមិនបាច់ចាំដំរីនិយាយក៏បានព្រះអង្គដឹងចិត្តដំរីនឹងចង់យាងព្រះដ៏មានប្រភេទនឹងភិក្ខុសង្ឃ500អង្គទទួលចង្ហាន់សិនហើយខ្ញុំមើលដំរីនឹងបានស្អីធ្វើចង្ហាន់ញាតិញោមណាពេលដែលភិក្ខុសង្ឃហើយនឹងព្រះដ៏មានប្រភេទនិមន្តយាងត្រឡប់ចូលមកលុបឈើវិញអស់ហើយដំរីតែម្នាក់ឯងនោះមានបរិវារអីពីណាកិច្ចការងារលើខ្លួនឯងទាំងអស់បោលចូលក្នុងព្រៃយ៉ាងលឿននឹងឯងទៅស្វែងរកផ្លែឈើព្រៃទាំងឡាយទាំងពួងដែលមានរសជាតិល្អគួរបរិភោគបាននឹងឯងមើមឈើខ្លះនឹងឯងផ្លែឈើខ្លះមានខ្ចីមានចាស់មានទុំអញ្ចឹងទៅយកមកគោនៅនឹងខាងមុខព្រះដ៏មានព្រះភិក្ខុនឹងលមមអាចភិក្ខុសង្ឃឲ្យនឹងព្រះដ៏មានព្រះភិក្ខុសោយមិនអស់ណាហើយ500អង្គញាតិញោមផ្លែឈើប្រមាណទៅដាក់មកវិហារចង់មកវិហារទៅណាដំរីនឹងប្រមូលមកពីក្នុងព្រៃមកទាំងអស់ហ្នឹងហើយបានថ្វាយព្រះដ៏មានព្រះភិក្ខុក្នុងវេលាក្នុងកាលដ៏គួរហ្នឹងថ្វាយទៀនហ្នឹងញោមពុះព្រះដ៏មានព្រះភិក្ខុដំរីហ្នឹងណាថ្វាយទៀនអូដំរីសប្បាយចិត្តណាបានថ្វាយទៀនព្រះដ៏មានព្រះភិក្ខុចុងក្រោយណាគិតថាមិនមានឱកាសនឹងថ្វាយទៀនទៀតទេព្រះអង្គយាងទៅវិញហើយនោះពេលនោះពេលដែលព្រះអង្គទ្រង់សោយផ្លែឈើភិក្ខុសង្ឃអីឆាន់រួចរាល់ហើយក៏មិនអស់ដែរផ្លែឈើមើមឈើទាំងអស់ហ្នឹងព្រះអង្គក៏ទ្រង់
ស្ដេចយាងទៅលាដំរីនឹងទៅដំរីនឹងនឹកព្រះអង្គណានឹកនឹកនឹកក្រៃលែងណាព្រោះនៅជាមួយព្រះអង្គ3ខែទៅហើយញាតិញោមមនោសញ្ចេតនាស្រឡាញ់ព្រះអង្គឃើញឥន្ទ្រីសង្វរៈដ៏អស្ចារ្យអញ្ចឹងទៅងាយណានឹងដកចិត្តបានស្រឡាញ់នឹងគឺថាស្រឡាញ់គោរពជ្រះថ្លាសពគ្រប់បែបយ៉ាងឯម្យ៉ាងខ្លួនឯងនៅតែម្នាក់ឯងអញ្ចឹងទៀតបានព្រះដ៏មានពភិកគង់នៅជាមួយ3ខែក៏ទៅអស្ចារ្យណាមានណាដែលបាននៅជាមួយព្រះអង្គដល់ទៅ3ខែញាតិញោមមើលក្នុងសាច់រឿងព្រះអង្គពុទ្ធកិច្ចតាំងពីទី1រហូតដល់45ព្រះវស្សាអត់មានអ្នកណាទៅបាននៅជាមួយព្រះអង្គដល់ទៅ3ខែដោយតម្រៃហ្នឹងឯងមែនទេញាតិញោមក្នុងរឿងមើលក្នុងកាពីធរអាទាំងអស់អត់មានអ្នកណាបាននៅជាមួយព្រះអង្គបាន3ខែដោយតម្រៃហ្នឹងទេមានតែតម្រៃប៉ាលិឡៃមួយគត់បានបំរើព្រះអង្គផ្ទាល់រាល់ថ្ងៃ3ខែ90ថ្ងៃញាតិញោមតែចិត្តនឹករលឹកនឹងធំធេងប៉ុណ្ណាទៅពេលដែលព្រះអង្គស្ដេចយាងស្ដេចយាងចេញមកនឹងភិក្ខុសង្ឃក៏និមន្តទៅអស់ស្ងាត់ព្រៃទៅស្ងាត់ព្រៃទៅដំរីនឹងខ្លោចសាចិត្តទៅធ្វើដំណើរណារលទៅខាងមុខចន្លោះចន្លោះភិក្ខុទៅខាងនេះខ្លះទៅខាងនោះខ្លះនឹងរួចចិត្តនឹងមានសេចក្តីសោកកើតឡើងនោះទៅពាំងព្រះរាមានុភិកម្ដងទៀតហើយបើកផ្លូវឲ្យភិក្ខុសង្ឃទៅបានភិក្ខុសួរថាបើពិតព្រះអង្គនៅចម្រើនដំរីនឹងមានកិច្ចអីទៀតឬមែនហើយដំរីនឹងគេអាឡោះអាឡៃនឹងតថាគតណាស់គេមិនចង់ឲ្យតថាគតនឹងទៅទេគេចង់ឲ្យតែអ្នកទាំងឡាយទៅទៅគេខត់តថាគតឲ្យនៅនឹងអស់មួយជីវិតហ្នឹងហើយហើយក្នុងព្រះធម៌លោកសំដែងថាបើព្រះដ៏មានព្រះភិក្ខុគង់នៅក្នុងព្រៃប៉ាលិឡៃនឹងអស់មួយជីវិតដំរីនឹងបំរើព្រះអង្គអញ្ចឹងអស់មួយជីវិតអត់មានប្រែចិត្តអីទេហ្នឹងហើយសទ្ធាណាសទ្ធាខ្លាំងណាដំរីនឹងទៀតណាហើយអញ្ចឹងទៅបានព្រះអង្គត្រាស់នឹងដំរីនឹងថាតថាគតមិនអាចនៅជាមួយអ្នកបានទេតថាគតមានកិច្ចដែលត្រូវប្រោសដល់មនុស្សសត្វទាំងឡាយទាំងពួងច្រើនណាស់ណាហើយប៉ាលិឡៃក្នុងជាតិនេះអ្នកមិនអាចសម្រេចនៅវិបស្សនាឈានសមាបត្តិមគ្គផលព្រះនិព្វានមិនអាចមានក្នុងអត្តភាពនេះបានទេអ្នកកុំស្ដាយអីនឹងតថាគតអីតថាគតទៅហើយមិនមានឱកាសនឹងត្រឡប់មកវិញទៀតទេហ្នឹងហើយសូមបីព្រះដ៏មានព្រះភិក្ខុព្រះអង្គទ្រង់ហាមដំរីនឹងមិនអោយតាមតែដំរីនៅតែតាមព្រះអង្គអញ្ចឹងទៅហូតដល់ព្រះអង្គស្ដេចយាងដល់ឧបចារៈនៃភូមិក្បែរភូមិហើយបានព្រះអង្គត្រាស់ម្ដងទៀតថាប៉ាលិឡៃដល់ទីកន្លែងហើយអ្នកឯងត្រឡប់ទៅវិញទៅបើអ្នកចូលទៅទៀតអន្តរាយនឹងមានដល់អ្នកព្រោះអ្នកត្រុកអ្នកភូមិឃើញដំរីស្អាតល្អអញ្ចឹងនឹងចាប់នឹងអីអីអញ្ចឹងទៅហ្នឹងហើយដំរីនឹងឯងក៏យកប្រម៉ោយរបស់ខ្លួននឹងឯងសោកចូលក្នុងមាត់ហើយយំមិនលើសំឡេងឡើងខ្លាំងខ្លាំងទៅស្ដាយនឹងឯងស្ដាយព្រះដ៏មានពភិកពេកនឹងដំរីចេះយំតែយីយំសំឡេងដំរីដឹងស្រាប់ហើយលឺនឹងឯងស្រែកងាកទៅពេញព្រៃទៅហើយព្រះអង្គក៏ស្ដាយយាងទៅស្ដាយយាងទៅក៏ដឹងថាដំរីនឹងបានតម្រើព្រះអង្គដោយយកចិត្តទុកដាក់ណាច្រើនហើយនឹងឯងព្រះអង្គក៏មិនអាចគង់នៅអីជាមួយដំរីទៀតបានដែរអញ្ចឹងទៅព្រះអង្គស្ដាយយាងឆ្ងាយទៅឆ្ងាយទៅដំរីនឹង
មិនហ៊ានដើរចូលតទៅទៀតទេព្រោះចិត្តភូមិណាទៅហើយកលេចមើលព្រះអង្គពីចម្ងាយទៅទឹកភ្នែកបណ្ដាអីបណ្ដាអញ្ចឹងណានឹងឯងទឹកភ្នែកបណ្ដារហូតដល់ព្រះអង្គយាងទៅក្នុងព្រៃនឹងចូលក្នុងភូមិឆ្ងាយទៅឆ្ងាយទៅបាត់កតុយភ្នែកទៅមរៃនឹងខ្លោចសាចិត្តពេកទៀតនឹកព្រះអង្គខ្លាំងពេកធ្វើឲ្យបេះដូងនឹងប្រេះបែកបណ្ដោយទៀតនឹងឯងបែកទ្រូងតាមពិតគឺបែកបេះដូងនឹងឯងនឹកព្រះអង្គខ្លាំងពេកបែកបេះដូងស្លាប់ភ្លាមក្នុងពេលហ្នឹងទៀតតែដោយអំណាចនៃបុណ្យដែលបានបំរើព្រះដ៏មានឫទ្ធិណាមិនកើតជាតម្រៃអីទៀតទេគឺទៅបដិសន្ធិនៅនិថានទេវលោកនឹងឯងដែលមានបរិវារចំនួន1000មានវិមានកម្ពស់12យោជន៍មានយុសមានសិរីក្រៃលែងឈ្មោះបាលិលាយកៈទេវបុត្រនៅដល់សពថ្ងៃនឹងដែរនៅឋានតាវតឹងនៅដល់សពថ្ងៃនឹងដែរទេវបុត្រនឹងណាអញ្ចឹងបានថារឿងរាវទាំងអស់នេះពុទ្ធបរិស័ទស្ដាប់មើលទៅព្រះរាមានិភិកព្រះអង្គជាស្ដេចនៃអ្នកប្រាជ្ញាព្រះអង្គអស្ចារ្យណាស់សូមបីតែដំរីក៏នៅតែបូជាព្រះដ៏មានឫទ្ធិហើយមនុស្សពួកខ្លះដែលមិនបានស្គាល់គុណតម្លៃព្រះដ៏មានឫទ្ធិបែរទៅប្រមាថបែរទៅមើលងាយព្រះអង្គអីអីចឹងទៅណាគួរឲ្យសង្វេគណាស់ដែលខ្លួនជាមនុស្សមិនស្មើនឹងសត្វទេរឆានផងចឹងតែថាដំរីនឹងកំណើតជាសត្វទេរឆានក៏ពិតមែនតែមានពូជគុណធម៌ជារបស់មនុស្សទៀតអស្ចារ្យណាស់ស្លាប់ទាំងដែលខ្លួនជ្រះថ្លានឹងព្រះដ៏មានព្រះភិយឃើញណាព្រះអង្គគង់នៅក្នុងព្រៃរកតវ័ននឹងបានប្រោសស្វាហើយនឹងដំរីនឹងជាធំឲ្យផុតអំពីកំណើតទេរឆាននឹងដែលមានឧបនិស្ស័យស្រាច់ស្រាប់មកហើយទេដំរីផ្សេងទៀតក៏ព្រះអង្គដឹងជាថាទៅប្រោសយ៉ាងម៉េចដែរបើអត់មាននិស័យណាអញ្ចឹងបានថារឿងឧបនិស័យហ្នឹងសំខាន់ណាព្រះអង្គយាងទៅកាន់ព្រៃរកតវ័នហ្នឹងក៏ដោយសារតែក្នុងព្រៃហ្នឹងមានដំរីហ្នឹងដែលមាននិស័យអញ្ចឹងផងដែរអញ្ចឹងបានថាឲ្យតែនៅមាននិស័យទៀតសំបីតែនៅក្នុងកំណើតទេរឆានមិនអាចសម្រេចមគ្គផលព្រះនិព្វានបានក៏ព្រះដ៏មានឫទ្ធិអាចយាងទៅប្រោសឲ្យបានសម្រេចនៅមហាកុសលដ៏ធំធេងបានដែរហើយយើងស្ដាប់រឿងរ៉ាវនឹងមើលទៅញាតិញោមហ្នឹងហើយស្រណោះដំរីហ្នឹងទេញាតិញោមស្រណោះទេហ្នឹងហើយស្រណោះណាស់ហើយយើងគិតថាបើរឿងហ្នឹងធ្លាក់មកលើយើងវិញយើងក៏នឹកព្រះដូចតែគ្នាអញ្ចឹងដែរណានឹកព្រះអញ្ចឹងដែរហើយទៅងាយណាបាននៅជាមួយព្រះអីអីអញ្ចឹងមិនងាយទេហ្នឹងហើយបានព្រះដ៏មានឫទ្ធិព្រះអង្គក៏ជ្រាបដែរថាដំរីហ្នឹងនឹងត្រូវស្លាប់អញ្ចឹងហើយតែពុទ្ធកិច្ចរបស់ព្រះអង្គមិនអាចនៅប្រោសដំរីនឹងរហូតបាននោះណាហ្នឹងហើយព្រះអង្គស្ដេចយាងមកកាន់ហោហែដំណើរពុទ្ធដំណើរហោហែអញ្ចឹងមកដល់វត្តចេតពនវិញហ្នឹងហើយពេលនោះបរិស័ទទៅគាល់ព្រះអង្គច្រើនណានឹករលឹកព្រះអង្គនឹករលឹកព្រះអង្គយូរហើយច្រើនខែហើយមិនបានឃើញព្រះអង្គនោះនឹងហើយទាំងលោកអនាថបណ្ឌិកសេដ្ឋីទាំងស្ដេចបក្សេនតិកោសលទាំងឧបាសិកាវិសាខាពុទ្ធបរិស័ទត្រៀបត្រាមកថ្វាយបង្គំព្រះអង្គអញ្ចឹងទៅ
ហើយនាំគ្នាពោលទោសថាព្រះអង្គយាងទៅក្នុងព្រៃហ្នឹងណាដោយសារណាដោយសារភិក្ខុធម្មកថាវិន័យធនៅកោសម្ពីហ្នឹងឯងទាស់តែងគ្នាព្រះអង្គគង់នៅជាមួយមិនកើតអ្នកហ្នឹងថាដូចថាមិនពេញចិត្តនឹងលោកគង់នៅកោសម្ពីទាស់គ្នាហ្នឹងហ្នឹងហើយបានពេលនោះភិក្ខុក្រុងកោសម្ពី1000អង្គនៅខាង500ខាងធម្មកថា500ខាងវិន័យធ500ហ្នឹងក៏និមន្តពីកោសម្ពីនឹងដែរទៅគាល់ព្រះអង្គទៅសុំខមាទោសព្រះអង្គនៅនឹងវត្តចេតពុនព្រះបាទបសេនតិកោសលដឹងដំណឹងថាភិក្ខុនឹងមកហើយបាទបសេនតិកោសលពោលទូលព្រះរាមាភិថាបើពិតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គអត់ឲ្យភិក្ខុសង្ឃទាំងអស់នឹងចូលក្រុងសាវត្ថីទេព្រះអង្គហេតុអីទេដោយសារតែភិក្ខុនឹងឯងបានព្រះអង្គទៅគង់ក្នុងព្រៃមួយអង្គឯងកំសត់អីអីចឹងណាស្ដេចក្រុងសាវត្ថីថាអត់ឲ្យភិក្ខុទាំងអស់នឹងចូលក្រុងសាវត្ថីទេខ្ញុំមិនណាមិនចង់ឲ្យចូលហ្មងថាមហាបពិត្រកុំធ្វើបែបនេះអីមហាបពិត្រកុំធ្វើបែបនេះអីភិក្ខុទាំងអស់នោះបានដឹងទោសកំហុសហើយម្យ៉ាងជាអ្នកមានសិលសូម្បីតែលោកអនាថបណ្ឌិកសេដ្ឋីក៏មិនចង់ឲ្យចូលវត្តចេតពុនដែរញាតិញោមណាប្រុសគិតថាភិក្ខុទាំងអស់ហ្នឹងឯងដែលធ្វើឲ្យព្រះអង្គទៅគង់ក្នុងព្រៃកណ្ដោយកណ្ដែងអីអីអញ្ចឹងណាហ្នឹងហើយតែព្រះរាមាភិព្រះអង្គមិនឲ្យពរិជាកហបតីអីទាំងអស់ហ្នឹងប្រមាថមើងងាយភិក្ខុទាំងអស់ហ្នឹងទេព្រោះព្រះអង្គថាជាអ្នកមានសិលល្អបុត្រថាគតបានដឹងខ្លួនហើយហ្នឹងហើយភិក្ខុសង្ឃទាំងអស់នឹងចូលទៅកាន់វត្តចេតពុនហ្នឹងឯងហើយមានកុដគេធ្វើកុដតំណាងឲ្យកុដភិក្ខុកោសម្ពីនៅក្នុងវត្តចេតពុនຕົកដល់សប្តាហ៍គ្រឹះកុដហ្នឹងព្រះអង្គឲ្យព្រះអង្គមិនប្រកាន់អីទាំងអស់ព្រះអង្គឲ្យលោកសិទ្ធិរៀបចំទីសនាសនៈសម្រាប់ភិក្ខុសង្ឃពីកោសម្ពីមកហ្នឹងរៀបចំទទួលភិក្ខុសង្ឃទាំងអស់ហ្នឹងឲ្យល្អទៅមានទឹកលៀងប្របាទមានភេសជ្ជៈមានអីអីណារៀបចំទីសនាសនៈប្រគេនលោកក្នុងវត្តចេតពុនហ្នឹងព្រះអង្គឲ្យរៀបចំទទួលនឹងព្រះអង្គអត់មានប្រកាន់អីទេឃើញនេះអត់មានថានោះភិក្ខុទាំងអស់នោះបៀនថាគត់ឥឡូវមិនចាំទទួលធ្វើអីអីព្រះអង្គអត់មានងក់ងោអីដូចអស់យើងទេណានឹងឯងគឺព្រះអង្គត្រាស់ថាទទួលណាឲ្យលោកសិទ្ធិភិក្ខុសង្ឃទាំងអស់ទទួលបដិសន្ធារៈភិក្ខុសង្ឃនឹងណាអស្ចារ្យណាស់រឿងរ៉ាវទាំងអស់នឹងញាតិញោមកើតមិនតាន់ខ្ញុំក៏កើតមិនតាន់ដែរបានស្ដាប់ប៉ុណ្ណឹងក៏ក្រាន់ដែរណាដឹងរឿងនឹងអញ្ចឹងទៅហើយបានភិក្ខុសង្ឃនឹងចូលទៅថ្វាយបង្គំព្រះរាមាភិភិយហើយបរិស័ទហ្នឹងគេផ្អើលឈូឆមកមើលហើយគេនាំគ្នានិយាយសួរព្រះអង្គថាបើប៉ិតព្រះអង្គដល់ចម្រើនភិក្ខុណាដែលតោះតែងគ្នានោះព្រះអង្គក៏ត្រាស់ដែរថាណូភិក្ខុនោះតោះតែងគ្នាហើយភិក្ខុទាំងសងខាងហ្នឹងពេលដែលព្រះអង្គត្រាស់ថានោះភិក្ខុនោះដែលតោះតែងគ្នាដែលកន្លងមកហ្នឹងនាំគ្នាអោនមកចុះខ្មាស់គេដែរតាហ្នឹងខ្មាស់គេយ៉ាងទៅតែព្រះអង្គប្រាបរិស័ទហ្នឹងមិនមែនក្នុងនាមចំអកចំអន់អីទេតែព្រះអង្គទ្រង់ត្រាស់ត្រង់ឧបាសិកាវិសាខាសួរព្រះអង្គដែរបើពិតព្រះអង្គឲ្យចម្រើនណាទៅធម្មកថាឲ្យវិន័យធម៌ដែលតោះតែងគ្នាណាទៅបានព្រះអង្គត្រាស់ថានេះអោនមុខមកសាទៀតហ្នឹងឯងអាណាតបណ្ឌិតសួរអញ្ចឹងទៀតឯណាទៅភិក្ខុហ្នឹងនេះហ្នឹងឯងអោនមុខមកសាទៀតខ្មាស់គេណាស់ហ្នឹងឯង
ខ្វះគេណាស់បានព្រះរមានភិយព្រះអង្គសំដែងវិជាតកទីឃីតេកោសលជាតកម្ដងទៀតហើយព្រះអង្គសំដែងបគាថានឹងសំដែងបគាថានឹងអញ្ញាតញោមដែលបគាថាដែលយើងសិក្សានឹងណាបរេចនៈវិជាណន្តេណាមយៈមេធៈយៈមេមហាសេណាយេចតតថវិជាណន្តេតតោសមន្តេមេតគានឹងជនទាំងឡាយដតីក្រៅពីបណ្ឌិតដែលតែងមិនដឹងខ្លួនថាយើងទាំងឡាយនឹងវិនិច្ឆ័យក្នុងកណ្ដាលនៃពួកនេះដូច្នេះឡើយចំណែកជនទាំងឡាយណាក្នុងពួកនេះដឹងខ្លួនថាយើងទាំងឡាយនឹងវិនិច្ឆ័យក្នុងកណ្ដាលនៃពួកនេះដូច្នេះការឆ្លុះប្រកាយទាំងឡាយរមែងរងាប់ពីជនទាំងឡាយនោះនឹងព្រះអង្គសំដែងចោលភិក្ខុទាំងអស់នឹងក៏បានសម្រេចជាព្រះអរិយបុគ្គលទៅហើយបានសុំខមាទោសព្រះអង្គអីធ្វើការសុំខមាទោសពោលពីទោសកំហុសដែលខ្លួនបានឆ្លុះប្រកាយគ្នាហើយមិនស្ដាប់ព្រះអង្គនឹងសុំខមាទោសព្រះដ៏មានប្រភិហើយស្ដាប់ធម៌អញ្ចឹងទៅបានសម្រាប់ជាអរិយបុគ្គលទាំងអស់ទៅទៀតអត់មានសល់ជាបុថុជនអីទេហើយនឹងឃើញទេក្នុងជាតិដែលខ្លួនឯងត្រូវបានជាអរិយបុគ្គលហើយនឹងណាសល់តែប្រមាណខែទៀតបានសម្រាប់នឹងណាហើយនៅជាបុថុជនឃើញទេវាអាចធ្វើកំហុសមួយដ៏ធ្ងន់តោះគ្នារហូតដល់ព្រះដ៏មានប្រភិព្រះអង្គទ្រង់ទូមានព្រានប្រដៅឲ្យមិនស្ដាប់ព្រះអង្គទេហើយប្រមាណជាជាង3ខែអីប៉ុណ្ណឹងទៅស្ដាប់ធម៌របស់ព្រះអង្គហើយបានសម្ដែងធម៌ជាអរិយបុគ្គលហើយមុននឹងមិនតាន់ជាអរិយបុគ្គលរឹងទៅតឹងអញ្ចឹងទៅបានថាសន្តានរបស់បុថុជននេះប្រែប្រួលណាស់ណាហើយរឹងថ្អឹងណាស់ណាគូឲ្យសង្វេកណាស់អីនឹងបានគាល់ព្រះរាមប្រភិអីអីអញ្ចឹងផងណាហើយបើនៅបន្តការឆ្លោះទាស់តែងគ្នាទៀតមានតែអបាយភូមិនៅខាងមុខទេបានព្រះអង្គថាជនទាំងឡាយដតីក្រៅពីបណ្ឌិតតែមិនដឹងថាខ្លួនឯងនឹងវិនិច្ឆ័យទេហ្នឹងហើយបានន័យថាបកុលពីលជនទាំងឡាយក្រៅពីបណ្ឌិតណាតែមិនដឹងថាខ្លួនឯងវិនិច្ឆ័យពាក្យថាវិនិច្ឆ័យក្នុងទីនេះក្នុងព្រះអត្ថកថាលោកសំដែងថាគឺសេចក្តីស្លាប់មិនដឹងថាខ្លួនឯងស្លាប់ប្រហែលក៏ចេះតែឆ្លោះទាស់តែងគ្នាទៅហើយជនទាំងឡាយដតីទៀតណាដែលជាបណ្ឌិតហ្នឹងតែដឹងថាខ្លួនឯងវិនិច្ឆ័យហើយហ្នឹងគឺមិនឆ្លោះប្រកែកគ្នាទេនឹងអត្ថន័យខ្លឹមសារដោយសង្ខេបមកវិញមកគឺអញ្ចឹងគឺមិនឆ្លោះទាស់តែងគ្នាទេប្រដឹងថាមិនដឹងជាឆ្លោះទាស់តែងគ្នាបានប្រយោជន៍អីទេទីបំផុតក៏ដល់សេចក្តីស្លាប់អីអញ្ចឹងបានការអីគ្រប់គ្នាទាំងអស់នឹងត្រូវចាកចេញអំពីជីវិតនឹងគ្រប់តែគ្នាអញ្ចឹងមានបានអីទេយល់អត្ថន័យខ្លឹមសារនៃបគាថានឹងទៅភិក្ខុនឹងបានសម្រេចគុណធម៌ទាំងអស់អញ្ចឹងទៅណានេះជារឿងរ៉ាវមួយក្នុងគម្ពីរធម្មបទដែលខ្ញុំកាលណាខ្ញុំបាទលើកឡើងដោយសេចក្តីសង្ខេបល្មមហើយក៏រឿងរ៉ាវទាំងអស់នឹងធ្លាប់បានសម្ដែងរឿយរឿយមកហើយដែរតែថាញាតិញោមក៏ត្រូវស្ដាប់រឿងនឹងឲ្យបានញឹកញាប់អញ្ចឹងទៅហ្នឹងហើយព្រោះអានិសង្ឃនៃការស្ដាប់ព្រះធម៌រមែងបានស្ដាប់នៅរឿងដែលមិនធ្លាប់បានស្ដាប់ឬរឿងណាដែលធ្លាប់បានស្ដាប់ហើយឲ្យកាន់តែច្បាស់នឹងឲ្យកាន់តែច្បាស់ញាតិញោមធ្លាប់ស្ដាប់រឿងហ្នឹងទេញាតិញោមធ្លាប់ទេធ្លាប់ហើយដល់ស្ដាប់ម្ដងទៀតកាន់តែច្បាស់ទេហ្នឹងហើយកាន់តែច្បាស់ជាងមុននេះអានិសង្ឃនៃការស្ដាប់ព្រះធម៌រៀនធម៌គឺអញ្ចឹងហើយដល់ទៅពេលបានច្បាស់អញ្ចឹងទៅកើតនៅបៃតេឃើញទេ
ពេលដែលស្ដាប់រឿងដំរីបំរើព្រះអង្គមានចិត្តរីករាយទេហ្នឹងហើយមានចិត្តរីករាយហ៎ហើយដល់ពេលព្រះអង្គសម្ដែងពធដតីដតីទៅអាចធ្វើឲ្យចិត្តហ្នឹងកើតនៅបាមោជៈបសទ្ធិកើតនៅសេចក្តីស្ងប់ហើយអាចយល់នៅក្នុងសច្ចធម៌បានទៀតរឿងការស្ដាប់ធម៌រឿយរឿយហ្នឹងកុំប្រមាថមើលងាយថាអូបគាថាហ្នឹងយើងក៏ចេះហើយរឿងហ្នឹងយើងក៏បានដឹងហើយអីហើយមិនមែនទេគឺរឿងដែលធ្លាប់បានដឹងក៏ដោយឲ្យតែយើងតាំងចិត្តស្ដាប់ម្ដងទៀតគឺជ្រះថ្លាម្ដងទៀតហ្នឹងឯងជ្រះថ្លាម្ដងទៀតហ៎អញ្ចឹងដូចជារឿងរ៉ាវទាំងអស់ហ្នឹងធ្វើជាគំរូមួយដែលសូមបីតសតេរិឆានដំរីក្តីពៀនណក្តីបំរើព្រះធម្មាភិភិរឿងអីដែលថាយើងជាមនុស្សមិនចេះបំរើព្រះអង្គមិនចេះនមស្ការព្រះអង្គនោះអន់ពេកណានឹងឲ្យអន់ពេកកុំឲ្យចាញ់ដំរីចាញ់ស្វាអញ្ចឹងយើងប្រឹងប្រែងក្នុងការបំរើគុណព្រះធម្មាភិភិអញ្ចឹងទៅស្ដាប់ព្រះអង្គអញ្ចឹងទៅនឹងឯងដើម្បីបានជាមហាកុសលប្រចាំជីវិតរបស់យើងហើយនៅជីវិតនឹងមិនយូរប្រមាណនឹងត្រូវបាត់បែកធ្លាអញ្ចឹងហើយដូចជាសត្វស្វាអីអញ្ចឹងបំរើព្រះអង្គហើយអញ្ចឹងទៅឃើញទេស្លាប់បាត់ទៅមិនមែនថាស្លាប់ព្រោះតែបំរើគុណព្រះអង្គទេហើយដំរីនឹងមិនមែនស្លាប់ព្រោះតែបំរើគុណព្រះអង្គទេរឿងស្លាប់នេះរឿងបច្ច័យផ្សេងដែលនាំឲ្យស្លាប់ទេតែសំខាន់បំផុតគឺបានបំពេញកុសលរួចរាល់ហើយស្លាប់ក៏ស្លាប់ទៅនឹងឯងមានត្រូវស្ដាយអីអត្តភាពនឹងនោះអត្តភាពជាតេរិឆានក្ដីជាមនុស្សក្ដីវាមិនមែនសំខាន់អីទេសំខាន់បំផុតគឺអត្តភាពនោះបានបំពេញបុណ្យទៅល្អនឹងឯងស្លាប់ក៏ស្លាប់ទៅបើបានបំពេញបុណ្យរួចរាល់ហើយមានតែខ្លាចស្អីសេចក្ដីស្លាប់នឹងប៉ុន្តែបើមិនទាន់បានបំពេញបុណ្យទេស្លាប់ទៅគឺថាអត់មានអីជាទីពឹងអីតិចតួចសោះញាតិញោមនឹងឯងអត់មានបានអីជាទីពឹងទេអញ្ចឹងបានថាយើងទាំងអស់គ្នាវាលែងសិលវាលែងទានវាលែងគុណធម៌ផ្សេងផ្សេងហើយយើងមិនដឹងជាថាត្រូវទៅទីពឹងស្អីទេណាទីពឹងកូនចៅមាតាបិតាញាតិការប្រុសស្រីទាំងឡាយទាំងពួងក៏មិនដឹងថាត្រូវទីពឹងអ្មេចបានដំណើរទៅកាន់បរលោកនឹងក្រៅអំពីបុណ្យក្រៅអំពីស្ដីល្អនឹងមានតែយើងសន្សំបុណ្យនឹងឲ្យរឿយរឿយទៅឲ្យទៅជាអចិន្តកម្មការធ្វើរឿយរឿយទៅជាទម្លាប់ទៅនឹងឯងធ្វើឲ្យរឿយរឿយទៅគឺថាបុណ្យនឹងគឺកើតឡើងពីការសន្សំធ្វើបុណ្យនេះបន្តិចបុណ្យនោះបន្តិចបូកចូលគ្នាទៅកុំអួតកុំអាងថាអូយើងធ្វើបុណ្យចំណាយអស់ច្រើនតែម្ដងហើយហើយមិនមែនទេសេចក្តីល្អគឺថាធ្វើរឿយរឿយចិត្តនឹងក៏លៀងជ្រះចាកមន្ទិលសៅមងចាកបាបនឹងឲ្យរឿយរឿយចឹងទៅដែរសេចក្តីល្អបាក់ចិត្តនឹងក៏ស្អាតស្រស់ត្រកាលជារៀងរហូតចឹងដូចយើងងូតទឹកលាងខ្លួនចឹងគឺថាងូតលាងសម្អាតដៃជើងមុខមាត់រាល់ថ្ងៃគឺស្អាតរាល់តែថ្ងៃហ្នឹងការអប់រំចិត្តការសន្សំសេចក្តីល្អធ្វើរឿយរឿយរាល់ថ្ងៃក៏ស្អាតរាល់ថ្ងៃហ្នឹងឯងហើយបុណ្យដែលធ្វើរាល់ថ្ងៃហ្នឹងឯងដែលជាបច្ច័យដល់មរណាសន្នជីវ័ននោះនឹងឯងមរណាសន្នជីវ័ននៅពេលទៀតស្លាប់នឹងងាយនឹងនឹកឃើញបុណ្យនឹងណាព្រោះបុណ្យនឹងស្និកបុណ្យនឹងទៅជាបុណ្យដែលយើងធ្វើរឿយរឿយទៅជាទម្លាប់ក្នុងការនឹកនឹងអញ្ចឹងពេលដែលទៀតស្លាប់ងាយនឹកឃើញបំផុតហើយតើកាលណានឹកឃើញនៅពេលទៀតស្លាប់ហើយទុក្ខតិមិនមានទេមានតែសុខតិតែម្យ៉ាងប៉ុណ្ណោះបើពេលទៀតស្លាប់នឹងគឺបាននឹកឃើញដល់បុណ្យហើយតែអាចនឹកឃើញទៅដល់បនបានវាតលតែធ្វើបនឲ្យរឿយរឿយបើមិនបានធ្វើបនរឿយរឿយផងវាមិនងាយនឹងនឹកឃើញបនណា
មងីនឹកឃើញប៉ុនទេអញ្ចឹងបានថាការធ្វើរឿយរឿយចិនិច្ចកាលហៅថាអចិន្តកម្មហ្នឹងគឺកម្មធ្វើចិនិច្ចរឿយរឿយគឺប៉ុនធ្វើចិនិច្ចរឿយរឿយហ្នឹងងាយនឹកឃើញណាស់ហើយអចិន្តកម្មផ្នែកខាងអកុសលធ្វើបាបរឿយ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 ហ្នឹងក៏ងាយនឹកឃើញបាបហ្នឹងដែរហ្នឹងអាចទៅកាន់ទុក្ខតេណាអញ្ចឹងក្នុងសាច់រឿងទាំងអស់នេះជាសេចក្តីឧទាហរណ៍ឧបមាមកក្នុងជីវិតប្រចាំថ្ងៃយើងស្ដាប់បានជាធម្មកតិសម្រាប់ប្រៀបធៀបក្នុងការបំពេញសេចក្តីល្អផ្សេងផ្សេងអញ្ចឹងទៅក្នុងជីវិតរបស់យើងយើងមានកំណើថ្លៃថ្លាឧត្តមជាងសត្វតិរិឆានឹងឆ្ងាយណាស់បើនិយាយពីរឿងបដិសន្ធិគឺបដិសន្ធិដោយមហាវិបាកទៀតមហាវិបាកនឹងឯងមិនមែនដោយអហេតុកវិបាកមិនមែនដោយអហេតុកអកុសលវិបាកមនោវិញ្ញាណធាតុដូចសត្វតិរិឆានោះណាគឺបដិសន្ធិដោយមហាវិបាកណាមួយបានបដិសន្ធិជាមនុស្សមានអវយវៈគ្រប់គ្រាន់អីទាំងអស់នេះគឺដោយមហាវិបាកឬក៏ថាដោយផលនៃមហាកុសលដែលញ៉ាំងឲ្យបដិសន្ធិជាមនុស្សហ្នឹងអញ្ចឹងយើងមានឱកាសច្រើនណាស់ក្នុងការធ្វើនៅបុណ្យកុសលយើងមានឱកាសច្រើនណាយើងមានភ្នែកជាមនុស្សយើងមានត្រចៀកជាមនុស្សយើងមានចិត្តជាមនុស្សមិនវង្វេងវង្វាន់ដោយសត្វតិរិឆាននោះណាមើលសត្វតិរិឆានតិចណាស់ណាដែលអាចចេះធ្វើបុណ្យបានយើងស្ដាប់រឿងរ៉ាវមើលទៅសិតតែមនុស្សឯងធ្វើបុណ្យតិចតួចទេមានដំរីមានស្វាមានស្អីស្អីប្រមាណហ្នឹងបើរាប់ទៅគឺដឹងចំនួនទេហ្នឹងឯងក្នុងកំណើតតិរិឆានមិនងាយចេះធ្វើបុណ្យធ្វើទានអីទៅកើតទេពងវែងណាស់ញាតិញោមពងវែងណាស់ណាមើលដូចជាសត្វចិញ្ចឹមអីអញ្ចឹងជ្រូកអីនៅក្នុងទ្រុងទៅយំអុកអុកគេឲ្យដាក់បាយដាក់ចំណីដាក់អាហារដាក់ដើមជ័យកតុអីទៅកបរិភោគទៅដេកទៅគ្មានដឹងថាគេនឹងសម្លាប់ខ្លួនឯងថ្ងៃណាអីទេនឹងឯងឃ្លានស្រែទៀតចឹងទៅគេដាក់ឲ្យស៊ីហើយក៏ស្ងាត់ទៅសត្វទេឆានចឹងតានឹងឯងមន់ទាជ្រូកគោកបីអីហ្នឹងនឹងឯងមើលតែកន្លែងណាមានបឹងមានស្មៅមានស្អីចូលទៅស៊ីទៅស៊ីទៅដល់ម៉ោងត្រូវសម្រាកដល់ពេលទៅសម្រាកពេលល្ងាចក៏ចូលក្នុងក្រោលទៅនឹងឯងហើយព្រលឹមឡើងចេញទៅរកចំណីទៀតទៅគ្មានដែរបានគិតពីរឿងបុណ្យកុសលធ្វើសេចក្តីល្អសមាទានសិលអីអីណាអត់ទេគ្នានោះគឺដោយកំណើតហ្នឹងវាបាំងហ្មងវាធ្វើឲ្យមោហៈហ្នឹងគ្របសង្កត់វាដូចជានៅក្នុងសំណាញ់មួយឬក៏ថាដូចជាមនុស្សយើងដែលថាគេយកកណាត់ខ្មៅទៅរុំភ្នែករុំមុខឲ្យចិត្តអស់មើលអីលែងឃើញណាហ្នឹងហើយតែនេះវាមិនមែនខ្វាក់តែភ្នែកមើលអីមើលឃើញប៉ុន្តែវាអត់មានបញ្ញានឹងស្គាល់អ្វីអ្វីវាអត់មានធម្មសញ្ញានោះសតេឆានឹងឃើញទេវាអត់មានធម្មសញ្ញានឹងអញ្ចឹងវាអត់មានឱកាសធ្វើសេចក្តីល្អអត់មានឱកាសធ្វើសេចក្តីល្អដូចមនុស្សយើងអត់ចេះអត់ដឹងអីនោះនឹងឯងចេះតែដឹងថាបើណាគេបៀតបៀនត្រូវការកាប់សម្លាប់អីក៏រត់ទៅឈឺទៅដឹងតែឈឺអីប៉ុណ្ណឹងប៉ុន្តែអត់ដឹងថាអ្វីបាបអ្វីបុណ្យអ្វីជាទានអ្វីជាគុណជាទោសអីអត់ដឹងទេគ្នាអត់ដឹងទេញាតិញោមអត់ដឹងសោះនឹងឯងនៅតូចនៅជាមួយម្ដាយទៅធំបន្តិចមិនដឹងជាម្ដាយឪពុកនៅណាទេនឹងឯងមើលកូនឆ្មាកូនឆ្កែអីអីហ្នឹងនៅជាមួយមេវាទៅតូចហ្នឹងឃ្លានទៅបាវមេវាទៅធំបន្តិចអត់ទាំងស្គាល់មេហ្នឹងទៅខំមេវាទៀតនឹងឯងទៅខំទៀតនៅទូចហ្នឹងយំបើមេវាអញ្ចឹងទៅនឹងយើងបានស្គាល់ហើយណានឹងកំណើតអស់ហ្នឹងបើធ្លាក់ទៅអញ្ចឹងអីហ្នឹងហើយមកជាតិមោហៈអញ្ចឹងរហូតទៅងាយណាបានឡើងជាមនុស្សវិញញាតិញោមណា
មោហៈអញ្ចឹងរហូតអញ្ចឹងទៅហើយងាយណាស់នឹងថាទៅទៅកណ្ដាលបាយភូមិទៀតណាព្រោះមោហៈវាច្រើនណោះមោហៈវាច្រើនទៅងាយណាទៀតស្លាប់ដើម្បីបាននៅមរណាសន្នជីវន្តជាកុសលដើម្បីញ៉ាំងនៅវិបកបដិសន្ធិឲ្យកើតនៅក្នុងសុគតិជាមនុស្សជាទេវតាមិនងាយទេងាយទេព្រោះកំណើតនឹងវាអន់ថយណាស់វាអន់ថយណាស់នៅក្នុងកំណើតសត្វទេរឆាហ្នឹងឯងហើយយ៉ាងមនុស្សមួយចំនួនទៀតគ្រាន់តែមានខ្លួនជាមនុស្សប៉ុន្តែមានពូជមានសន្តានជាសត្វទេរឆាដែរនោះវង្វេងដែរនោះណាមិនស្គាល់គុណមេត្តាបិតាដែរមិនស្គាល់គុណប្រតនត្រ័យដែរមិនស្គាល់អ្វីល្អមិនល្អដែរធ្វើអំពើអាក្រក់សង្កល់ថាត្រូវទៅទៀតណាធ្វើអំពើអាក្រក់សង្កល់ថាល្អទៅទៀតតើទាំងអស់ហ្នឹងតើវាមានស្អីប្រសើរជាងសត្វទេរឆានទៅក្រាន់តែមានខ្លួនជាមនុស្សតែចិត្តហ្នឹងជាទេរឆានហើយស្រេចទៅហើយនោះហ្នឹងបានថាគូឲ្យសង្វេគណាស់តែយើងទាំងអស់គ្នាក្នុងពេលនេះយើងជាមនុស្សហើយមានធម៌មានចិត្តហ្នឹងក៏ជាមនុស្សខ្លួនជាមនុស្សមានចិត្តជាមនុស្សអីអញ្ចឹងទៅមានធម៌ដោយសារបានរៀនធម៌របស់ព្រះដ៏មានប្រភពបានចេះដឹងអីអញ្ចឹងអញ្ចឹងបានថាយើងមានសំណាងខ្លាំងណាស់ហើយយើងថែរក្សានៅលៀបនៅសំណាងនឹងទុកទៅណាកំណើតមនុស្សនេះធ្វើជាដើមទុនសម្រាប់ឈរនៅលើកំណើតមនុស្សនេះសាងគុណធម៌ទាំងឡាយទាំងពួងមានទានមានសិលឬក៏អ្វីដែលយើងអាចធ្វើទៅបានឲ្យទៅជាបុណ្យយើងធ្វើរឿយៗទៅមិនយូរប៉ុន្មានយើងនឹងលាចាកអំពីអត្តភាពមនុស្សនឹងហើយបុណ្យនឹងរៀបចំឲ្យហើយទៅកាន់ទីកន្លែងល្អល្អមិនបាច់ចាំភ័យបារម្ភអីទេឲ្យទៅធ្វើបុណ្យនឹងឲ្យច្រើនទៅនឹងឯងបុណ្យនឹងរៀបចំឲ្យទីកន្លែងយ៉ាងល្អប្រសើរបានជាទីអាស្រ័យនឹងហើយជាពិសេសបុណ្យនឹងរៀបចំឲ្យមានបញ្ញាទៀតនឹងឯងបុណ្យនឹងណាដែលយើងធ្វើដោយយកចិត្តទុកដាក់ធ្វើប្រកបដោយបញ្ញានឹងបុណ្យនឹងរៀបចំឲ្យយើងមានបញ្ញាហូរហែរហូតដល់អាចចាក់ធ្លុះនៅសេចក្តីទុកនៅហេតុឯនាំឲ្យការទុកនៅព្រះនិព្វានបដិបទាទៅកាន់ព្រះនិព្វាននឹងគឺថាបុណ្យនឹងរៀបចំបុណ្យនឹងរៀបចំឲ្យយើងស្គាល់ថាអ្វីជាទុកអ្វីជាហេតុនាំឲ្យការទុកអ្វីជាទីបំផុតនៃទុកគឺព្រះនិព្វាននឹងណាហើយអ្វីជាបដិបទាទៅកាន់ទីបំផុតនៃទុកគឺព្រះនិព្វាននឹងគឺបុណ្យនឹងរៀបចំឲ្យមានបញ្ញាអញ្ចឹងហ្មងឧបត្ថម្ភឲ្យមានបញ្ញាហូតដល់បានត្រាស់ដឹងនៅមគ្គផលព្រះនិព្វានបាននឹងនឹងគឺដោយសារអំពើល្អដែលយើងធ្វើក្នុងថ្ងៃនេះជាដើមតទៅនឹងណានឹងថ្ងៃនឹងយើងសិក្សាប៉ុណ្ណឹងចុះអរគុណញាតិញោមពុទ្ធបរិស័ទចំណាយពេលវេលាដើម្បីសិក្សាក្នុងថ្ងៃនឹងហើយថ្ងៃច័ន្ទក្រោយយើងនឹងសិក្សាបន្តទៅទៀតនៅបគាថាក្នុងគាថាធម្មបទនឹងយើងបានប្រមាណរឿងហើយញាតិញោមសិក្សាបន្តទៀតដើម្បីបានសម្រេចនៅបុណ្យកុសលរួចផុតចាក់ទុកទាំងអស់គ្នាទៀតណាសូមអនុមោទនា